ខ្ញុំបាទសៀម៉ៅជាកលាបញ្ជីនៃអង្គជំនះតុលាការកំពូលសូមការអនុញ្ញាតអាននៅប័ណ្ណបញ្ជាផ្ទៃក្នុងគ្រប់គ្រងសាលសាវនាការក្នុងថ្ងៃសាវនាការដូចតទៅប័ណ្ណបញ្ជាផ្ទៃក្នុងគ្រប់គ្រងសាលសាវនាការក្នុងថ្ងៃសាវនាការរបស់អង្គជំរុំជំនះតុលាការកំពូលលេខ77អវតកអចតកដើម្បីរក្សានៅសណ្ដាប់ធ្នាប់របៀបរៀបរយសន្តិសុខនិងដំណើរការល្អក្នុងពេលសាវនាការប្រធានអង្គជំរុំជំនះតុលាការកំពូលសម្រេចដាក់ចេញនៅប័ណ្ណបញ្ជាផ្ទៃក្នុងគ្រប់គ្រងសាលសាវនាការក្នុងអំឡុងពេលសាវនាការលើបណ្ដឹងសាទុកដោយខាងក្រោម1អ្នកដែលមានបំណងចូលរួមក្នុងសាលសាវនាការទាំងអស់ត្រូវមានវត្តមានក្នុងសាលសាវនាការក្នុងសាលសាវនាការនៃអង្គជំនះតុលាការវិសាមញ្ញក្នុងតុលាការកម្ពុជាឲ្យបានមុនម៉ោង 8:30 នាទីព្រឹកនិងមុនម៉ោង 1:30 នាទីល្ងាច2សាធារណជននិងភាគីទាំងអស់ត្រូវក្រោកឈរនៅពេលដែលកលាបញ្ជីបញ្ជាក់ថាក្រោកឈរហើយត្រូវអង្គុយចុះនៅពេលដែលប្រធានអង្គជំនះតុលាការកំពូលប្រកាសឲ្យអង្គុយចុះ3អ្នកចូលរួមក្នុងសាលសាវនាការត្រូវមានអាកប្បកិរិយាថ្លៃថ្នូរសមរម្យជានិច្ចអ្នកចូលរួមត្រូវស្លៀកពាក់សមរម្យមិនត្រូវបង្ហាញពាក្យស្លោកការគាំទ្រដល់ភាគីណាមួយនៃដំណើរការនីតិវិធីឬប្រើពាក្យសម្ដីដែលមិនសមរម្យឡើយ4ហាមយកម៉ាស៊ីនថតរូបភាពម៉ាស៊ីនថតវីដេអូឧបករណ៍ថតសម្លេងនិងឧបករណ៍បំពងសម្លេងគ្រប់ប្រភេទចូលក្នុងសាលសាវនាការលើកលែងតែមានការអនុញ្ញាតពីប្រធានអង្គជំរុំជំនះតុលាការកំពូលទី5ហាមជក់បារីឬយកចំណីអាហារភេសជ្ជៈគ្រប់ប្រភេទចូលក្នុងសាលសាវនាការទី6ហាមយកអាវុធជាតិផ្ទុះគ្រប់ប្រភេទចូលក្នុងសាលសាវនាការលើកលែងតែភ្នាក់ងារសន្តិសុខដែលមានសមត្ថកិច្ចទី7ហាមប្រើប្រាស់ទូរស័ព្ទគ្រប់ប្រភេទក្នុងសាលសាវនាការហាមថតរូបភាពឬថតសម្លេងតាមគ្រប់មធ្យោបាយលើកលែងតែមានការអនុញ្ញាតពីប្រធានអង្គជំនុំជម្រះតុលាការកំពូលទី8ហាមបដូរកន្លែងអង្គុយឬដើររហូតរហូតក្នុងសាលសាវនាការទី9ហាមទះដៃឬស្រែកចៃខុសឬស្រែកលូឡាឬការធ្វើឲ្យមានសម្លេងខ្លាំងដែលនាំឲ្យរំខានដល់ដំណើរការសាវនាការទី10ហាមដើរចេញចូលដោយអនាធិបតីនៅពេលសាវនាការការចេញចូលត្រូវមានការអនុញ្ញាតពីកម្លាំងសន្តិសុខរក្សាសណ្ដាប់ធ្នាប់ក្នុងសាលសាវនាការទី11ហាមកុមារដែលមានអាយុតិចជាង16ឆ្នាំចូលក្នុងសាលសាវនាការកុមារដែលមានអាយុចាប់ពី16ឆ្នាំដល់ក្រោម18ឆ្នាំអាចចូលក្នុងសាលសាវនាការបានប្រសិនជាគាត់មកជាមួយឪពុកឬម្ដាយឬអ្នកអាណាព្យាបាលលើកលែងទៅកុមារណាដែលត្រូវចូលរួមក្នុងនាមជាដើមបណ្ដឹងរដ្ឋបាលីឬជាសាក្សីទី12ក្នុងករណីមានបុគ្គលប្រព្រឹត្តល្មើសនឹងប័ណ្ណបញ្ជាផ្ទៃក្នុងនេះប្រធានអង្គជំរុំជំនះតុលាការកំពូលនឹងចាត់វិធានការដើម្បីរារាំងឬទប់ស្កាត់ភ្លាមតាមករណីសមស្របផ្អែកតាមវិធានផ្ទៃក្នុងនៃអង្គជំរុំជំនះវិសាមញ្ញក្នុងតុលាការកម្ពុជានិងតាមបទបញ្ញត្តិច្បាប់នៃព្រះរាជាណាចក្រកម្ពុជាជាធរមានធ្វើនៅរាជធានីភ្នំពេញថ្ងៃទី23ខែមីនាឆ្នាំ2011ហត្ថលេខានិងត្រាគង់ស្រីមបាទសូមអរគុណ
សូមអញ្ជើញគ្រប់ចូលបាទសូមអញ្ជើញអង្គុយចុះតាងនាមអង្គការសហប្រជាជាតិនិងតាងនាមប្រជារាស្ត្រខ្មែរអង្គជំនុំជម្រះតុលាការកំពូលនៃអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាប្រកាសបើកសវនកម្មដើម្បីជំនុំជម្រះលើបណ្ដឹងសារទុករបស់ភាគីប្រឆាំងនឹងសាលក្រមចុះថ្ងៃទី26ខែកក្កដាឆ្នាំ2010របស់អង្គជំនុំជម្រះសាលាដំបងនៃអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាក្នុងសំណុំរឿងលេខ001ចុះថ្ងៃទី18ខែកក្កដាឆ្នាំ2007ដែលមានជនជាប់ចោទកាំងហ្គេអៀវហៅដូចសមាជិកអង្គជំនុំជម្រះតុលាការកំពូលនេះពេលនេះរួមមាន1ខ្ញុំគង់ស្រីមជាប្រធាន2លោកចៅក្រមម៉ូតូនៅគូជី3លោកចៅក្រមសោមសេរីវុទ្ធ4លោកចៅក្រមអញ្ញេសកាផ្លូណូវិឆ្កាមីឡាត5ចៅក្រមសុនរិទ្ធ6ចៅក្រមចន្ទរានិហាលយ៉ាសាសិង្ហេ7ចៅក្រមយ៉ានរិនចៅក្រមបំរុងចៅក្រមម៉ុងមីនីចាយានិងចៅក្រមហ្វ្លូរិនមុនបាក្រឡាបញ្ជីសវនកម្មនេះពេលនេះ1លោកសៀម៉ៅ2លោកគ្រីស្តូហ្វឺម៉ាករ៉ៃអាន3លោកផនធឿនលោកក្រឡាបញ្ជីតើភិក្ខីនិងមេធាវីមានវត្តមានគ្រប់ចំនួនហើយឬនៅនៅពេលនេះបាទសូមគោរពប្រសាសន៍ឯកឧត្តមប្រធានភិក្ខីគ្រប់ហើយគឺទី1ខាងសហប្រិយញ្ញាមានលោកជំទាវជាលៀងមានលោកអេនឌ្រូខាលីជាសហប្រិយញ្ញាមានខាងជនជាប់ចោតមានលោកកាសវុតជាសហមេធាវីនិងលោកកងរដ្ឋារីជាសហមេធាវីជនជាប់ចោតហើយនឹងមានវត្តមានរបស់លោកកាំងកេចអ៊ីវហៅដូចជាជនជាប់ចោតមានវត្តមាននៅទីនេះរីឯខាងដើមបណ្ដឹងរដ្ឋវិនីមានវត្តមានក្រុមមួយគឺមានមេធាវីលោកស្រីទីស្រីណាមានលោកការីមខាន់ដោយអវត្តមានរបស់លោកអាឡាំងវ៉ាណេសរីឯក្រុម2មានកញ្ញាស៊ីលកឺស៊ូសិនស្គីតំណាងមេធាវីដំណឹងរដ្ឋនីក្រុម2មានលោកហុងកឹមហុកសួនលោកហុងកឹមសួនជាមេធាវីដំណឹងរដ្ឋនីក្រុម2លោកស្រីមុចសវណ្ណារីជាមេធាវីដំណឹងរដ្ឋនីក្រុម3លោកកឹមមេងខីកឹមមេងខីជាមេធាវីតាមបណ្ដឹងរដ្ឋនីក្រុម3ហើយនឹងលោកស្រីម៉ាទីនលោកស្រីអេលីសាបេតរ៉ាបេសងដ្រាតាណាជំនួសលោកស្រីម៉ាទីនយ៉ាកាំងជាតាមបណ្ដឹងរដ្ឋនីមេធាវីតាមបណ្ដឹងរដ្ឋនីក្រុម3ហើយនឹងលោកហ្វីលីបកាណុនជាតាមជាមេធាវីតាមបណ្ដឹងរដ្ឋនីក្រុម3ដែរបាទសូមអរគុណអង្គសវនកម្មឋានសំណុំរឿងលេខ001ចុះថ្ងៃទី18ខែកក្កដាឆ្នាំ2007ដែលមានជនជាប់ចោទកាំងហ្គេអ៊ីវហៅដូចត្រូវបាន
องจุมนุมจุมเรียสลาดมบงในองจุมนุมจุมเรียวิสามัญขนมตุลากากัมพูชีเลือกยกเมกจุมนุมจุมเรียจับผิดไงตีสามสับไข่มีเนียชนามปีปอมประบุนนักบรรจบกับปีเพื่อซาดิงดาวในไงตีมาเผยประปีไข่วิจิกาชนามปีปอมประบุนหายในไงตีมาเผยประมุยไข่กะกะดาชนามปีปอมดอปองจุมนุมจุมเรียสลาดมบงในองจุมนุมจุมเรียวิสามัญขนมตุลากากัมพูชีบานเจงซาครอมสำราญมวยกาปอนติโตองจุมนุมจุมเรียสลาดมบงเราเคยถ่าจนจบเจ้ากางเกียวหักโดยเมียนปีรุตเพียบตามเมตราพรำประมวยนังเมตรามาภัยประมุนทำไมในฉบับในปีองจุมนุมจุมเรียวิสามัญนงตลาดกาคำเชียปิบอดอกรตกรรมประชังนังมนุชีตกาปะทเวตุกบกมันิงดอยมูลาเฮนโยบายหลายรวมเป็นโจลในบัตรละเมื่อตามกาสำหรับกลุ่มเกียร์รวมเป็นโจลเตียงกาทัวมนุษย์เคียดกาทัวอิตาลีเตียสกอกาดักขนมันตีคุมแข็งกาทัวเตียรนกรรมรวมเตียงการมลบพลอยเพชรมวยการในผองได้นังอำเภออัมรุสทอบเซิงเตียดหนึ่งกาบอมปีนบอมปีบอมปีนจังทงทงเลืออนุสัญญาตีกรงสนายจดไงตีมาดับปีคายใส่ฮาชนะมวยปลอมประมวลในสายสับประบุนเมียนกาทเวมนุษย์เคียดดาวเชตนากาทเวติรณกรรมหนึ่งกาทเวบาปดาวอัมนุษย์ทอกาบังกอดาวเชตนาเอาเมียนระบัวทุนทงเอหรือเอาเมียนกาชื่อจับดาวเรียงกายหรือสกปรกกาดอกโฮดดาวเชตนาปีเฉลยสักหรือจนซีเวลเนอร์เซตตัวบานกากัดโตดาวยุติทอหนึ่งเตียงตอดหนึ่งกาคุมคลวนจนชีวิตดอกข้อฉบับได้ประพฤติในตีกรองพนมปิงหนึ่งเลือดตึกใดในประเทศกัมพูชีขนมอมลองทั้งไงตีดับประปีไข่เมษาชนะมวยปลอมประมูลในจัดสับปั๊มดอกทั้งไงตีประมวยไข่เมฆราชนะมวยปลอมประมูลในจัดสับประมูลปอนติตุจนจบเจ้าดะปอนตินิกีสรบรวมกำหนดสามสับปั๊มชนะดาวกัดบรรทอยตัวนี้จำนวนประมาณชั้นน้ำดาวซาก้ารุมโลบสุดเลือจนจบเจ้าขนมอมลองเปลคุมคลุนเขาฉบับนิเตวิธีระบบตุลาการโยธีกัมพูชีปีทั้งไงติดดับไข่อุจเพียชนะมวยปอมประมูลในการสับประมูลระหดดอลทั้งไงติดสามสับไข่กระดาชนะมวยปีปอมประมปีจนจบเจ้าเติร์ตตัวบานกาตุตัวในระยะเปลคุมคลุนในกรามสมัติกิจตุลาการโยธีกัมพูชีปีทั้งไงตีดอกไข่อุจเพียชนะมวยปลอมประมูลในการสับประมูลประหดดอกทั้งไงตีสามสับไข่กระดาชนะมวยปีปลอมประปีนั่งระยะเปย์คุมคลวนในกราวสมัติกิจระบบองจุมนุมจุมเรียวิสมัยขนมตลาดกาคำบิชีจับปีทั้งไงตีสามสับมวยไข่กระดาชนะปีปลอมประปีประหดดอกสาครามโจสถาเปิลปีบัดอกระดับจีดองจุมนุมจุมเรศลาดมบงมันพิจารณาอมปีปีรุตเพียประบาดจนจบเจ้าปีบอดอกระดจีดในกาเพื่อมนุษย์เคียดเกิดตกจิมมนหนึ่งกาเพื่อทิรุณกรรมตาเมตราปรามรอยมวยปรามรอยประมวยหนึ่งเมตราปรามรอยในกรมปรมตอนชนะมวยปลอมประมวยในหาสประมวยหนึ่งตาเมตราใบทำไมในฉบับโอเวลต่อกอตีใบสมนองรัตปะวินีองจุมนุมจุมเรียสลาดมบงประกาศท่าดามันดังรัตปะวินีต้องอ้อได้เมียนขนงกัตถาคันประมวยร้อยสายสปรัมหนึ่งประมวยร้อยห้าสับในสากรอมปัจจุบันต่อตัวรองครูได้เจียพอลวิบะดอยตัวปีบอสอกระดได้การเกี่ยวหักดุจตรวจบานเราเคยท่าเมียนปีรุตเพียบนั่งบังกอบท่าองจุมนุมจุมเรียเราจองกรองสิกได้ทลายสมอภัยโตเตียงอ้อหนึ่งกาตัวสกอลกาตัวขอเตร์ได้การเกี่ยวหักดุจบานทัวขนมอมลองเปสะบนากาในเลือกเกี่ยหักตมปอพลอยกาหรือบ่องจุมนุมจุมเรียวิสมัยขนมตุลากาการบุชีขนมระยะเปรดอบบุญทั้งไงบรรทออปีซากรามนี่โจลสถาโปจำไหนกาเตรียมเตรียมเซิงเตียเตียงอ้อหรือบ่ได้มันดังระตับปะเป็นนี้เตร์ปะดิสัยเจ้าบุญกาคุมขลุ่นองจุมนุมจุมเรียสลาดมบงสำราญเดชาจุนจบเจ้าในขนมันตีคุมแข็งในโอเวอร์ตัวโคระหดสากรัมโจจิสทาเปอร์หรือระหดดอลองจุมนุมจุมเรียตุลากากระปูในโอเวอร์ตัวโค
សម្រាប់សិក្ដីលើបណ្ដឹងសាទុក5ឋានៈជាដើមបណ្ដឹងរដ្ឋបវេនីពាក្យសុំតាំងខ្លួនជាដើមបណ្ដឹងរដ្ឋបវេនីចំនួន24ដែលមាននៅក្នុងកថាខណ្ឌ647 648និង649នៃសាលក្រមត្រូវបានសាលាដំបងបដិសេធចោលនៅឋានៈជាដើមបណ្ដឹងរដ្ឋបវេនីសាលក្រមនេះប្រកាសជាសាធារណៈនៅសាលសវនាការធំនៃអវតកនៅថ្ងៃទី26ខែកក្កដាឆ្នាំ2010និងសម្រេចបើកផ្លូវប្តឹងសាទុកដល់ភាគីតាមការកំណត់នៃវិធានទីក្នុងរបស់អវតកអំពីបណ្តឹងសាទុកសារក្រមនេះត្រូវបានភាគីនៃសំណុំរឿងនេះធ្វើបណ្តឹងសាទុកមកអង្គជំនុំជម្រះតុលាការកំពូល1សហព្រះរាជអាជ្ញាបានដាក់សេចក្តីជូនដំណឹងអំពីបណ្តឹងសាទុកនៅថ្ងៃទី16ខែសីហាឆ្នាំ2010ថាអង្គជំនុំជម្រះសាលាដំបងសម្រេចសេចក្តីដោយភ័ន្តច្រឡំអំពីអង្គច្បាប់ដែលធ្វើឲ្យសាលក្រមមិនអាចទទួលយកបានមានចំនួន2គឺការប្រើឆន្ទានុសិទ្ធិក្នុងការផ្តន្ទាទោសនិងការផ្តន្ទាទោសត្រួតសហព្រះរាជអាជ្ញាបានដាក់សារណាបណ្តឹងសាទុកជាភាសាអង់គ្លេសនៅថ្ងៃទី15ខែតុលាឆ្នាំ2010និងជាភាសាខ្មែរនៅថ្ងៃទី18ខែតុលាឆ្នាំ2010ហើយបានជូនដំណឹងនៅថ្ងៃទី19ខែតុលាឆ្នាំ2010ប៉ុន្តែគ្មានសារណាឆ្លើយតបរបស់ភាគីពាក់ព័ន្ធទេ2សហមេធាវីការពារក្តីជន់ចាប់ចោតបានដាក់សេចក្តីជូនដំណឹងអំពីបណ្ដឹងសាទុកនៅថ្ងៃទី24ខែសីហាឆ្នាំ2010អំពីកំហុសអង្គច្បាប់ដែលសាក្រមមិនអាចទទួលយកបានគឺការភ័ន្តច្រឡំអំពីយុត្តាធិការបុគ្គលនិងការផ្ដន្ទាទោសដាក់ពន្ធនាគារដូចសរុបរួមកំណត់35ឆ្នាំបានដាក់សារណាបណ្ដឹងសាទុកនៅថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2010នឹងមានការកែសម្រួលខ្លះខ្លះសហមេធាវីតំណាងដើមបណ្ដឹងរដ្ឋបវេនីក្រុម3បានដាក់សារណាតបនៅថ្ងៃទី3ខែធ្នូឆ្នាំ2010សហព្រះរាជអាជ្ញាបានដាក់សារណាតបនៅថ្ងៃទី20ខែ12ឆ្នាំ2010និងដាក់សេចក្តីសង្កេតទៅលើសារណាបណ្ដឹងសាទុកច្បាប់កែតម្រូវជាភាសាអង់គ្លេសនៅថ្ងៃទី16ខែមីនាឆ្នាំ2011សហមេធាវីការពារជនជាប់ចោតបានដាក់ចម្លើយតបទៅនឹងសារណាតបរបស់សហព្រះរាជអាជ្ញានៅថ្ងៃទី14ខែ1ឆ្នាំ2011ជាភាសាខ្មែរនិងជាភាសាអង់គ្លេសនៅថ្ងៃទី17ខែកុម្ភៈឆ្នាំ2011 3សហមេធាវីតំណាងដើមបណ្ដឹងរដ្ឋបវេនីក្រុម1បានដាក់បណ្ដឹងសាទុកភ្លាមភ្លាមនៅថ្ងៃទី16ខែកញ្ញាឆ្នាំ2010មិនសុខចិត្តចំពោះការសម្រេចដកឋានៈជាដើមបណ្ដឹងរដ្ឋបវេនីចេញពីសាក្រមចំនួន9រូបប៉ុន្តែតាមសេចក្តីសម្រេចកំណត់ចរិតលក្ខណៈនៃបណ្ដឹងសាទុកភ្លាមភ្លាមចុះថ្ងៃទី30ខែ9ឆ្នាំខែកញ្ញាឆ្នាំ2010របស់អង្គជំនុំជម្រះតុលាការកំពូលសហព្រះរាជអាជ្ញាតំណាងដើមបណ្ដឹងរដ្ឋបវេនីក្រុម1បានដាក់សារណាបន្ថែមនៅថ្ងៃទី28ខែតុលាឆ្នាំ2011ឆ្នាំ2010គ្មានសារណាតបណាមួយត្រូវបានដាក់ដោយភាគីពាក់ព័ន្ធនោះទេ4សហមេធាវីតំណាងដើមបណ្ដឹងរដ្ឋបវេនីក្រុម2បានដាក់សេចក្តីជូនដំណឹងអំពីបណ្ដឹងសាទុកនៅថ្ងៃទី24ខែសីហាឆ្នាំ2010និងថ្ងៃទី6ខែកញ្ញាឆ្នាំ2010មិនសុខចិត្តចំពោះការសម្រេចដកឋានៈជាដើមបណ្ដឹងរដ្ឋបវេនីចេញពីសាក្រមចំនួន5រូបមិនបញ្ចូលឈ្មោះក្នុងសាក្រមនិងការសម្រេចអំពីសំណងបានដាក់សារណាបណ្ដឹងសាទុកនៅថ្ងៃទី25ខែតុលាឆ្នាំ2010ថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2010ជាភាសាអង់គ្លេសនិងជាភាសាខ្មែរនៅថ្ងៃទី22ខែតុលាឆ្នាំ2010និងថ្ងៃទី2ខែវិច្ឆិកាឆ្នាំ2010មានសារណាតបណាមួយត្រូវបានដាក់ដោយភាគីពាក់ព័ន្ធនោះទេ5សហមេធាវីតំណាងដើមបណ្ដឹងរដ្ឋបវេនីក្រុម3បានដាក់សេចក្តីជូនដំណឹងអំពីបណ្ដឹងសាទុកនៅថ្ងៃទី20
ខែសីហាឆ្នាំ2010មិនសុខចិត្តចំពោះការសម្រេចដកឋានៈជាដើមបណ្ដឹងរដ្ឋបវេនីចេញពីសារក្រមចំនួន8រូបនិងការសម្រេចអំពីសំណងបានដាក់សារណាបណ្ដឹងសារទុកនៅថ្ងៃទី19ខែតុលាឆ្នាំ2010ជាភាសាអង់គ្លេសនិងជាភាសាខ្មែរនៅថ្ងៃទី6ខែតុលាឆ្នាំ2010គ្មានសារណាតបណាមួយត្រូវបានដាក់ដោយភាគីពាក់ព័ន្ធនោះទេអំពីការចាត់តាំងចៅក្រមរបាយការណ៍អនុលោមតាមវិធាន108អនុវិធាន5នៃវិធានផ្ទៃក្នុងប្រធានអង្គជំនុំជម្រះវិសាមអង្គជំនុំជម្រះតុលាការកំពូលនៃអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាបានចាត់តាំងចៅក្រមរបាយការណ៍ដើម្បីពិនិត្យបណ្ដឹងសារទុកដែលបែងចែកជា4ផ្នែកទី1បណ្ដឹងសារទុកស្ដីពីយុត្តាធិការដែលទទួលខុសត្រូវនឹងធ្វើរបាយការណ៍ដោយសហចៅក្រមរបាយការណ៍លោកចៅក្រមសោមសេរីវុឌ្ឍនិងលោកចៅក្រមចន្ទរានិហាលយ៉ាស៊ីងហ្គេពីបណ្ដឹងសារទុកស្ដីពីឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិដែលមានលោកចៅក្រមសិនរិទ្ធនិងលោកស្រីចៅក្រមអញ្ញេសកាលោកនៅវិជ្ជាមីឡាតជាសហចៅក្រមរបាយការណ៍ទី3បណ្ដឹងសារទុកស្ដីពីការកំណត់ទោសមានចៅក្រមសិនរិទ្ធនិងចៅក្រមម៉ូតូនៅគូជីជាសហចៅក្រមរបាយការណ៍ទី4បណ្ដឹងសារទុកស្ដីពីឋានៈដើមបណ្ដឹងរដ្ឋបវេនីនិងសំណងមានលោកចៅក្រមចន្ទរិន្ទនិងលោកចៅក្រមលោកស្រីចៅក្រមអញ្ញេសកាលោកនៅវិជ្ជាមីឡាតជាសហចៅក្រមរបាយការណ៍អំពីបទផុសតាមបន្ថែមតាមសំណើរបស់សហមេតាវីការពីក្តីជន់ជាប់ចោតនិងតំណាងដើមបណ្ដឹងរដ្ឋបវេនីមេតាវីតំណាងដើមបណ្ដឹងរដ្ឋបវេនីក្រុម1ក្រុម2និងក្រុម3បានសុំដាក់ផុសតាមបន្ថែមមកអង្គជំនុំជម្រះវិសាមញ្ញមកអង្គជំនុំជម្រះតុលាការកំពូលហើយអង្គជំនុំជម្រះតុលាការកំពូលបានសម្រេចនៅថ្ងៃទី25ខែមិនិនាឆ្នាំ2011សម្រេចទទួលយកផុសតាមបន្ថែមទាំងនោះយើងខ្ញុំសូមជម្រាបផងដែរថានៅពេលដែលសហមេតាវីធ្វើសេចក្តីថ្លែងការណ៍ទាក់ទងនឹងសារណារបស់ខ្លួនគឺសូមលើកឡើងនិងបង្ហាញនៅផុសតាមទាំងនោះជូនអង្គជំនុំជម្រះបន្តទៅទៅនេះគឺចូលដល់បណ្ដឹងសារទុកស្ដីពីយុត្តាធិការបុគ្គលសូមអញ្ជើញលោកសហចក្រមរបាយការណ៍អានរបាយការណ៍សូមអរគុណលោកប្រធានដោយបានការឯកភាពពីលោកសហចក្រមរបាយការណ៍នីហលសាយ៉ាស៊ីងហេខ្ញុំសូមលើកឡើងនៅរបាយការណ៍ស្ដីអំពីបញ្ហាយុត្តាធិការបុគ្គលក៏សាលក្រមសាលាដំបងអង្គជំនុំជម្រះសាលាដំបងក៏សម្គាល់ឃើញថាមេធាវីការពារក្តីពុំបានលើកឡើងអំពីអញ្ញត្តកម្មបឋមស្ដីពីយុត្តាធិការបុគ្គលនៅក្នុងសវនកម្មបឋមឡើយហើយអង្គជំនុំជម្រះសាលាដំបងបានច្រានចោលនៅអញ្ញត្តកម្មស្ដីពីយុត្តាធិការបុគ្គលនេះផងដែរដោយសារមេធាវីការពារក្តីមានការយឺតយ៉ាវក្នុងការលើកឡើងនៅអញ្ញត្តកម្មនេះអង្គជំនុំជម្រះសាលាដំបងដោះស្រាយបញ្ហាយុត្តាធិការបុគ្គលទៅតាមការយល់ឃើញរបស់ខ្លួនដោយអនុលោមតាមវិធាន 98.3 នៃវិធានផ្ទៃក្នុងហើយបានសម្រេចថាជនជាប់ចោតគឺស្ថិតក្នុងចំណោមអ្នកដែលទទួលខុសត្រូវខ្ពស់បំផុតអង្គជំនុំជម្រះសាលាដំបងពិចារណាឃើញថាពុំមានការចាំបាច់ក្នុងការពិនិត្យលើបញ្ហាថាតើជនជាប់ចោតគឺជាមេដឹកនាំជាន់ខ្ពស់នៃរបបកម្ពុជាប្រជាធិបតេយ្យនោះទេខសារណារបស់ភាគីមេធាវីការពារក្តីលើកទឡ័យកប្តឹងជំទាស់ទៅនឹងសាលក្រមសាលាដំបងថាមានការភ័ន្តច្រឡំលើអង្គហេតុនិងអង្គច្បាប់ដោយសាលាដំបងធ្វើការសម្រេចថាជនជាប់ចោតស្ថិតក្នុងយុត្តាធិការបុគ្គលរបស់អវតក
ចំណុចខាងក្រោមនេះគឺជាតិល័យកោគ្រប់គ្រងរបស់មេធាវីការពារក្តីនៅក្នុងសារណាបណ្ដឹងសតុករបស់ជនជាប់ចោតអង្គជំនុំជម្រះសាលាដំបូងភន់ច្រឡំដោយបានបដិសេធចោលនៅការជំទាស់ស្ដីពីយុត្តាធិការរបស់មេធាវីការពារក្តីថាមានលក្ខណៈយឺតយ៉ាវដោយអនុលោមតាមវិធាន89នៃវិធានផ្ទៃក្នុងអង្គជំនុំជម្រះសាលាដំបូងភន់ច្រឡំក្នុងការបង្កើតនៅយុត្តាធិការបុគ្គលនៃអវតកជាប្រភេទបុគ្គលពីរដាច់ដោយឡែកផ្សេងគ្នាគឺមេដឹកនាំជាន់ខ្ពស់និងអ្នកដែលទទួលខុសត្រូវខ្ពស់បំផុតហើយដោយសារតែជនជាប់ចោតមិនមែនជាមេដឹកនាំជាន់ខ្ពស់នៃរបបកម្ពុជាប្រជាធិបតេយ្យហេតុដូច្នេះជនជាប់ចោតមិនស្ថិតក្នុងចំណោមអ្នកដែលទទួលខុសត្រូវខ្ពស់បំផុតនោះទេអង្គជំនុំជម្រះសាលាដំបងភន់ច្រឡំដោយខកខានមិនបានពិចារណាលើសផុតតាំងដោះបន្ទុកមេធាវីការពារក្តីស្នើសុំដល់អង្គជំនុំជម្រះតុលាការកំពូលធ្វើការបង្គាប់ឲ្យដោះលែងជនជាប់ចោតនិងសម្រេចថាការឃុំខ្លួនកាំងកិច្ចអៀវហៅដូចគឺជាទម្រង់មួយនៃការការពារចំពោះសាស័យសហប្រាជ្ញាធ្វើការឆ្លើយតបថាការជំទាស់របស់មេធាវីការពារក្តីគ្មានមូលដ្ឋានភស្តុតាងត្រឹមត្រូវឬអាចនិយាយផ្សេងទៀតថាមិនបានបំពេញនូវលក្ខខណ្ឌអបបរមានៃបណ្ដឹងក៏បីត្រូវបានបដិសេធចោលដោយអង្គជំនុំជម្រះតុលាការកំពូលសហប្រាជ្ញាលើកឡើងនៅទីលហើយក៏តាកតងទៅនឹងអង្គសេចក្តីនៃបណ្ដឹងសាទុកស្ដីពីយុត្តាធិការបុគ្គលរបស់មេធាវីការពារក្តីដោយខាងក្រោមអនុលោមតាមវិធាន89នៃវិធានផ្ទៃក្នុងមេធាវីការពារក្តីត្រូវតែលើកឡើងនៅអញ្ញត្តិកម្មស្ដីពីយុត្តាធិការនៅក្នុងសវនាការផ្ទំប៉ុន្តែមេធាវីការពារក្តីខកខានមិនបានធ្វើដូច្នោះហើយថែមទាំងបានបង្ហាញផងដែរតើខ្លួនមិនមានបំណងជំទាស់លើយុត្តាធិការបុគ្គលនេះទេអង្គជំនុំជម្រះសាលាដំបងបានបង្កើតយ៉ាងត្រឹមត្រូវនៅយុត្តាធិការបុគ្គលនៃអវតកជាប្រភេទបុគ្គលពីរផ្សេងគ្នាមេដឹកនាំជាន់ខ្ពស់និងអ្នកដែលទទួលខុសត្រូវខ្ពស់បំផុតអង្គជំនុំជម្រះសាលាដំបងធ្វើការសម្រេចយ៉ាងត្រឹមត្រូវតើជនជាប់ចោតគឺស្ថិតក្នុងចំណោមអ្នកដែលទទួលខុសត្រូវខ្ពស់បំផុតនៅក្នុងការឆ្លើយតបជាលិលាអសររបស់ខ្លួនមេធាវីការពារក្តីលើកឡើងនៅចំណុចមួយចំនួនតាក់ទងទៅនឹងការឆ្លើយតបរបស់សហប្រាជ្ញាដូចខាងក្រោមសហប្រាជ្ញាធ្វើការឆ្លើយតបដោយពាក្យសម្ដីធ្ងន់ធ្ងរស្ដីអំពីយុទ្ធសាស្ត្រតុលាការអន្តរជាតិច្បាប់អន្តរជាតិក៏បីត្រូវបានអនុវត្តតែក្នុងកលតិសៈមួយចំនួនដែលគ្មាននៅអវតកប៉ុណ្ណោះយុទ្ធសាស្ត្រអន្តរជាតិមិនអាចប្រើប្រាស់ដើម្បីដាក់ជនជាប់ចោតឲ្យស្ថិតក្នុងប្រភេទអ្នកដែលទទួលខុសត្រូវខ្ពស់បំផុតនោះទេសហប្រជាជាតិអញ្ញាភន់ច្រឡំក្នុងការកំណត់វិធាន89នៃវិធានផ្ទៃក្នុងហើយដោយសារយុត្តាធិការបុគ្គលត្រូវបានជំទាស់ដោយសំអាងលើភ័ស្តុតាងដែលបានលើកឡើងក្នុងពេលជំនុំជម្រះដែលស្របតាមវិធាន87នៃវិធានផ្ទៃក្នុងដូច្នេះការជំទាស់លើយុត្តាធិការនេះអាចទទួលយកបានជាបណ្ដឹងសតុកនៅចំពោះមុខអង្គជំនុំជម្រះតុលាការកំពូលដើមបណ្ដឹងរដ្ឋវិនិច្ឆ័យក្រម3បានដាក់ចម្លើយតបជាលិលាអសរទៅនឹងសារណាបណ្ដឹងសតុករបស់ជនជាប់ចោតដោយស្នើសុំឲ្យអង្គជំនុំជម្រះធ្វើការបដិសេធចោលនៅទីលហីករបស់មេធាវីការពារក្តីថាគ្មានមូលដ្ឋានច្បាស់លាស់សូមអរគុណបាទសូមអញ្ជើញជនជាប់ចោតឡើងមកលើកន្លែងកញ្ចក់សេះមុននឹងឲ្យជនជាប់ចោតធ្វើការកត់សម្គាល់នៅបណ្ដឹងសាទុករបស់ខ្លួនខ្ញុំសូមជម្រាបជូនថាជនជាប់ចោតនាពេលនេះគឺនៅក្នុងនីតិវិធីនេះគឺត្រូវចាត់ទុកថាគ្មានទោសដរាបណាពីរដ្ឋភាពរបស់លោកមិនទាន់ត្រូវបានរកឃើញនោះទេលោកមានសិទ្ធិ
ទទួលដំណឹងអំពីបទល្មើសដែលចោទប្រកាន់ដូចជាខ្ញុំបានជំរាបជូនម្បាញ់មិញនេះនឹងសិទ្ធមានមេធាវីការពារតាមការជ្រើសរើសរបស់ខ្លួននឹងនៅគ្រប់ពេលវេលានៅក្នុងដំណាក់កាលនៃកិច្ចដំណើរការជំនុំជម្រះនេះគឺលោកមានសិទ្ធនៅស្ងៀមមិនឆ្លើយតបបានដូច្នេះគឺជាជំរើសមួយដែលជនត្រូវចោតអាចធ្វើការកត់សម្គាល់ខ្លីៗអំពីបណ្ដឹងសាទុកហើយរយៈពេលដែលជូនលោកគឺមានរយៈពេល5នាទីគឺខ្លីៗទេសូមឲ្យធ្វើខ្លីៗគឺចំនួន5នាទីគឺបាទសូមអញ្ជើញសូមគោរពតុលាការបណ្ដឹងសាទុករបស់ខ្ញុំបាទបដោតតែទៅលើវិតាធិការបុគ្គលប៉ុណ្ណោះដូច្នេះវាជាបញ្ហាខាងផ្លូវច្បាប់សុទ្ធសាធយើងខ្ញុំបានជូនការងារអស់នេះទៅសហមេធាវីការពារក្តីរបស់ខ្ញុំបាទរួចអស់ហើយនេះជាសេចក្តីសម្រេចដែលខ្ញុំអត់ប្រែប្រួលទេសូមអរគុណបាទសូមអញ្ជើញស្មោរអាយ៉ាបាត់បាទដោយសារមានការកត់សម្គាល់រួចហើយអំពីបណ្ដឹងសាទុកគឺជន់ជាប់ចោតនៅតែមានចំហថានៅតែប៉ណ្ដឹងសាទុកដដែលហើយគឺបកគលទូនីតិនេះតល់សហមេធាវីជាតិទាំងពីររូបដើម្បីធ្វើសារណាអញ្ចឹងសូមអញ្ជើញលោកទៅកាន់ទីកន្លែងបាទសូមអញ្ជើញសហមេធាវីការពារក្តីជន់ជាប់ចោតធ្វើសេចក្តីថ្លែងការណ៍អំពីបណ្ដឹងសាទុកតាក់ទងនឹងផ្នែកយុត្តាធិការសូមអញ្ជើញសូមគោរពឯកឧត្តមប្រធានសូមគោរពលោកចៅក្រមជាតិនិងអន្តរជាតិនិងសូមគោរពអង្គសវនាការទាំងមូលខ្ញុំបាទជាមេធាវីការពារជួនជាប់ចោតឈ្មោះកាំងកិច្ចអ៊ីវហៅដូចដែលត្រូវអង្គជំនុំជម្រះសាលាដំបូងរបស់អវតកបានចេញសាលក្រមសម្រេចផ្ដន់ទោស35ឆ្នាំពីបទអក្រិតកម្មប្រឆាំងនឹងមនុស្សជាតិនិងការបំពៀបំពៀនយ៉ាងធ្ងន់ធ្ងរលើអនុសញ្ញាទីក្រុងហ្សឺណែវចុះថ្ងៃទី12ខែសីហាឆ្នាំ1949តាមមាត្រា5មាត្រា6និងមាត្រា29ថ្មីនៃច្បាប់អវតកអង្គសវនាការជាទីគោរពក្រោមកិច្ចព្រមព្រៀងរវាងអង្គការសហប្រជាជាតិនិងរាជរដ្ឋាភិបាលកម្ពុជាសាលាជំរះក្តីអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាត្រូវបានបង្កើតឡើងក្នុងគោលបំណងដើម្បីយកមកជំនុំជម្រះនិងផ្ដន់ទោសចំពោះជនទាំងឡាយដែលបានប្រព្រឹត្តអក្រិតកម្មប្រឆាំងនឹងមនុស្សជាតិអក្រិតកម្មសង្គ្រាមអំពើប្រល័យពូជសាសន៍នឹងការរំលោភបំពានធ្ងន់យ៉ាងធ្ងន់ធ្ងរទៅលើអនុសញ្ញាទីក្រុងហ្សឺណែវចុះថ្ងៃទី12ខែសីហាឆ្នាំ1949ក្រោមកិច្ចព្រមព្រៀងនេះភាគីទាំងពីរមានគោលបំណងរួមគ្នាដើម្បីស្វែងរកយុត្តិធម៌ជូនប្រជាជនកម្ពុជា
និងក៏ដើម្បីធ្វើឲ្យមានការផ្សះផ្សាជាតិបង្រួបបង្រួមជាតិនិងទទួលបានសន្តិភាពព្រមទាំងឲ្យគោរពអធិបតេយ្យភាពជាតិខ្មែរទៀតផងក្រោមមាត្រា2នៃកិច្ចព្រមព្រៀងរវាងអង្គការសហប្រជាជាតិនិងរាជរដ្ឋាភិបាលកម្ពុជានិងមាត្រា1និងមាត្រា2ថ្មីនៃច្បាប់ស្ដីពីការបង្កើតអវតកបានផ្ដល់សិទ្ធិអំណាចដល់និងក៏បានដាក់កំហិតនៅយុត្តាធិការលើអវតកផងដែរ1អវតកមានសិទ្ធិអំណាចជំនុំជម្រះតែទៅលើបទអក្រិតកម្មសង្គ្រាមអក្រិតកម្មប្រឆាំងនឹងមនុស្សជាតិអក្រិតកម្មប្រល័យពូជសាសន៍ការរំលោភយ៉ាងធ្ងន់ធ្ងរលើអនុសញ្ញាទីក្រុងហ្សឺណែវចុះថ្ងៃទី12ខែសីហាឆ្នាំ1949ពីអវតកមានសិទ្ធិនិងអំណាចជំនុំជម្រះនិងផ្ដន់ទោសទៅលើបទអក្រិតកម្មដែលបានកើតឡើងក្នុងអំឡុងពីថ្ងៃទី17ខែមេសាឆ្នាំ1975ដល់ថ្ងៃទី6ខែមករា1979 3អវតកមានសិទ្ធិអំណាចជំនុំជម្រះនិងផ្ដន់ទាទោសបទអក្រិតកម្មនៅលើទឹកដីនៃព្រះរាជាណាចក្រកម្ពុជា4អវតកមានសិទ្ធិអំណាចជំនុំជម្រះនិងផ្ដន់ទាទោសតែទៅលើមេដឹកនាំជាន់ខ្ពស់កម្ពុជាប្រជាធិបតេយ្យនិងជនទាំងឡាយដែលទទួលខុសត្រូវខ្ពស់បំផុតចំពោះអក្រិតកម្មនេះជាលក្ខណ្ឌយុត្តាធិការដែលតម្រូវឲ្យតុលាការកំពូលធ្វើការពិនិត្យឡើងវិញព្រោះថាយុត្តាធិការនៅក្នុងសាលាជំរះក្តីជាទូទៅមានសមាសធាតចំនួន4 1យុត្តាធិការបុគ្គល2យុត្តាធិការដែនដី3យុត្តាធិការពេលវេលា4គឺយុត្តាធិការសម្ភារៈប្រសិនបើសាលាជំរះក្តីត្រូវបញ្ចប់និទានភាពសាលាជំរះក្តីចាំបាច់ត្រូវតែពិចារណាដោយយកចិត្តទុកដាក់ពីអំពើប្រព្រឹត្តនិងបុគ្គលដែលសាលាជំរះក្តីអាចពិនិត្យវិនិច្ឆ័យបានការកំណត់ដែនវិសាលភាពយុត្តាធិការរបស់សាលាជំរះក្តីព្រំតន់មានសារៈសំខាន់ណាស់ដោយហេតុថាចំណុចនេះអាចមានផលប៉ះពាល់ដល់ធម្មមានរូបនិងប្រសិទ្ធភាពរបស់សាលាជំរះក្តីការដាក់កម្រិតកំណត់ចំពោះយុត្តាធិការពេលវេលាដែនដីនិងសម្ភារៈរបស់សាលាក្តីនិងកំណត់ព្រំដែនអំពើប្រព្រឹត្តដែលអាចជាកម្មវត្ថុសម្រាប់ដំណើរការក្តីនៅចំពោះមុខសាលាជំរះក្តីទន្ទឹមនេះដែរយុត្តាធិការបុគ្គលដែលត្រូវបានកំណត់អាចមិនរាប់បញ្ចូលបុគ្គលឬក្រុមសំខាន់សំខាន់ដែលនៅក្រៅដែនវិសាលភាពរបស់សាលាក្តីទេខណៈដែលការជ្រើសរើសយុត្តាធិការសម្ភារៈនឹងចង្អុលបង្ហាញអំពីអំពើប្រព្រឹត្តដែលត្រូវចាត់ថាជាអំពើអក្រិតនិងរបៀបនៃការចាត់ថ្នាក់អំពើនោះថាតើជាអំពើអក្រិតកម្មអន្តរជាតិឬជាអំពើអកតកម្មធ្ងន់ធ្ងរឬក៏ជាអកតកម្មធម្មតាស្របតាមច្បាប់ក្នុងស្រុកហើយដើម្បីសម្រេចឲ្យបានគោលបំណងស្ដីពីការគ្មាននិទានភាពជាឧត្តមគតិដែនវិសាលភាពយុត្តាធិការគួរតែមានលក្ខណៈទូលំទូលាយតាមដែលអាចធ្វើទៅបានហើយអាចគ្របដណ្ដប់ទៅលើកំឡុងពេលទីតាំងភូមិសាស្ត្រ
អំពើប្រព្រឹត្តនិងបុគ្គលពាក់ព័ន្ធទាំងអស់តែទោះជាយ៉ាងណាក៏ដោយតាមដែលយើងបានសិក្សាកន្លងមកសារក្តីនានាមិនបានដំណើរការតាមបរិបទជាឧត្តមគតិនេះទេហើយអ្នករៀបចំស្ថាបនាសារក្តីអន្តរជាតិនិងកូនកាត់បានធ្វើការសម្របសម្រួលជាច្រើនដូច្នេះតាមវិធាន11ស្ទួនយុទ្ធសាស្ត្ររបស់តុលាការអន្តរជាតិយូហ្គោស្លាវីបានធ្វើការបកស្រាយអំពីអត្ថន័យនៃឃ្លាមេដឹកនាំជាន់ខ្ពស់បំផុតថាសំដៅដល់បុគ្គលទាំងឡាយណាដែលដោយសារមុខតំណែងនិងមុខងាររបស់ពួកគេក្នុងឋានានុក្រមរដ្ឋបាលពោលគឺតាមផ្លូវច្បាប់និងតាមព្រឹត្តិហេតុជាក់ស្ដែងត្រូវបានចោទថាស្ថិតក្នុងកម្រិតអំណាចដែលសមស្របចាត់ទុកពួកគេថាស្ថិតក្នុងចំណោមអ្នកដឹកនាំជាន់ខ្ពស់បំផុតគឺមិនមែនថ្នាក់កណ្ដាលទេឯតាដូចនេះគឺថ្នាក់ក្រោមបំផុតគឺថ្នាក់មូលដ្ឋានក្រុមប្រឹក្សាកំណត់សមត្ថកិច្ចរឿងក្តីរបស់តុលាការអន្តរជាតិយូហ្គោស្លាវីបានពិចារណាអំពីលក្ខណៈវិនិច្ឆ័យដូចជាតួនាទីថ្នាក់ដឹកនាំអចិន្ត្រៃយ៍និងក្នុងរយៈពេលកំណត់កម្រិតថ្នាក់ដឹកនាំជាន់ខ្ពស់ណាបើមានអ្នកតំណែងទទួលខុសត្រូវថ្នាក់នយោបាយណាមួយរបស់ជួនជាប់ចោតឧទាហរណ៍ថាតាមរយៈការចរចាជាមួយសមាជិកអន្តរជាតិនេះអានឹងបានវាអ្នកទទួលខុសត្រូវខ្ពស់បំផុតហើយតាដូចស21គាត់ដែលទៅចរចាជាមួយអន្តរជាតិអត់មានទេក្នុងឯកសារសំណុំរឿងស21ទាំងអស់គឺគ្មានទេនឹងចំនួនបុគ្គលដែលថិតក្រោមការបញ្ជារបស់ជនជាប់ចោតដោយសារហេតុផលនេះហើយបានជាក្នុងកថាខណ្ឌ5សេចក្តីសម្រេចលេខ1534ដោយសំអាងលើយុទ្ធសាស្ត្រនៃសវនាការបញ្ចប់ក្រុមប្រឹក្សាសន្តិសុខបានកំណត់លក្ខណៈវិនិច្ឆ័យអំពីកម្រិតថ្នាក់ជាន់ខ្ពស់ដែលបានស្នើសុំឲ្យអង្គជំនុំជម្រះត្រូវធានាឲ្យបានថាការចេញដីកាបណ្ដោះអាសន្នថ្មីណាមួយក៏ដោយត្រូវផ្ដោតទៅលើអ្នកដឹកនាំជាន់ខ្ពស់បំផុតដែលជាប់សង្ស័យពីបទទទួលខុសត្រូវខ្ពស់បំផុតចំពោះអក្រិតកម្មស្របតាមយុត្តាធិការរបស់អង្គជំនុំជម្រះពាក់ព័ន្ធហើយបើតាមយុត្តាធិការបុគ្គលរបស់តុលាការកំពូលសេរ៉ាឡេអូនត្រូវបានកម្រិតចំពោះបុគ្គលទាំងឡាយដែលមានការទទួលខុសត្រូវខ្ពស់បំផុតចំពោះការរំលោភបំពានធ្ងន់ធ្ងរទៅលើច្បាប់មនុស្សធម៌អន្តរជាតិហើយច្បាប់របស់សេរ៉ាឡេអូនដែលរួមបញ្ចូលទាំងអ្នកដឹកនាំទាំងឡាយណាដែលពាក់ព័ន្ធនឹងការប្រព្រឹត្តអកតកម្មនានាបានគំរាមកំហែងដល់ការស្ថាបនានិងការអនុវត្តដំណើរការស្វែងរកសន្តិភាពនៅសេរ៉ាឡេអូនចំណែកយុត្តាធិការបុគ្គលរបស់តុលាការអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាគឺជាប្រភពមួយក្នុងចំណោមប្រភពដ៏រឹងមាំបំផុតនានាសម្រាប់ការខ្វែងគំនិតគ្នារវាងភាគីកម្ពុជានិងអង្គការសហប្រជាជាតិក្នុងកំឡុងពេលចរចាសំណើសុំជួយជំនួយសុំជំនួយដំបូងរបស់ភាគីកម្ពុជាបានបង្ហាញនៅការចង់បានរបស់កម្ពុជាដែលថាកំណត់
តែទៅលើអ្នកដឹកនាំជាន់ខ្ពស់ប៉ុណ្ណោះហើយអង្គការសហប្រជាជាតិជាយៈថាហេតុបានយល់ព្រមចំពោះការកម្រិតកំណត់នេះដើម្បីឈានទៅដល់កិច្ចប្រពៃងបង្កើតអង្គជំនុំជម្រះនេះឡើងយុត្តាធិការបុគ្គលរបស់តុលាការអវតកត្រូវបានកម្រិតកំណត់ចំពោះអ្នកដឹកនាំជាន់ខ្ពស់នៃរបបកម្ពុជាប្រជាធិបតេយ្យនិងជនទាំងឡាយណាដែលទទួលខុសត្រូវខ្ពស់បំផុតចំពោះអកតកម្មដែលស្ថិតនៅក្នុងដែនយុត្តាធិការពេលវេលារបស់អវតកទោះជាមានសំណើស្នើសុំឲ្យមានយុត្តាធិការបុគ្គលទូលាយជាងមុនដែលអាចឲ្យសហប្រញ្ញាមានឆន្ទានុសិទ្ធកាន់តែច្រើនក្នុងការសម្រេចកំណត់អំពីបុគ្គលដែលត្រូវធ្វើការស៊ើបអង្កេតត្រូវបានបដិសេធចោលដោយភាគីកម្ពុជាដោយមាត្រា5ចំណុច3និងមាត្រា6ចំណុច3នៃកិច្ចព្រមព្រៀងអវតកបានកំណត់អំពីវិសាលភាពនៃការស៊ើបអង្កេតនិងការចោទប្រកាន់របស់សហចៅក្រមស៊ើបអង្កេតនិងសហប្រញ្ញាគឺកម្រិតកំណត់ត្រឹមតែមេដឹកនាំជាន់ខ្ពស់នៃរបបកម្ពុជាប្រជាធិបតេយ្យនិងជនទាំងឡាយដែលទទួលខុសត្រូវខ្ពស់បំផុតចំពោះអកតកម្មដែលមានចែងក្នុងច្បាប់អវតកដូច្នេះច្បាប់នេះបានចងឆន្ទានុសិទ្ធរបស់សហប្រញ្ញានិងសហចៅក្រមស៊ើបអង្កេតរួចស្រេចហើយឲ្យដើរតែក្នុងរង្វង់នឹងបើដើរចេញក្រៅពីរង្វង់នឹងគឺខុសពីច្បាប់អវតកនៅក្នុងដំណាក់កាលចុះជែកដេញដោលនៅក្នុងអង្គសវនាការសាលាដំបូងមេធាវីកាពីជួនជាប់ចោតបានលើកឡើងពីភាពគ្មានយុត្តាធិការរបស់អវតកទៅលើជួនជាប់ចោតឈ្មោះកង្កិចអៀវហៅដូចដោយតម្រូវឲ្យតុលាការអវតកពិនិត្យមើលភស្តុតាងបញ្ជាក់ដែលមិនចងភ្ជាប់ឈ្មោះកង្កិចអៀវហៅដូចទៅនឹងមាត្រា1និងមាត្រា2ថ្មីនៃច្បាប់ស្តីពីការបង្កើតអវតកប៉ុន្តែចៅក្រមខកខានមិនបានពិនិត្យហើយបន្តសវនាការរហូតដល់ទីបញ្ចប់នៃនីតិវិធីជាលទ្ធផលមេធាវីកាពីជួនជាប់ចោតបានព្យាយាមលើកឡើងម្ដងទៀតនៅក្នុងសេចក្តីសន្និដ្ឋានរបស់ខ្លួនដើម្បីទៀមទាឲ្យចៅក្រមពិនិត្យឡើងវិញភស្តុតាងដោះបន្ទុកដែលបញ្ជាក់ថាជួនជាប់ចោតមិនស្ថិតមិនត្រូវចងភ្ជាប់ទៅនឹងមាត្រា1នៃកិច្ចព្រមព្រៀងរវាងអង្គការសហប្រជាជាតិនិងរាជរដ្ឋាភិបាលកម្ពុជានិងមាត្រា1និងមាត្រា2ថ្មីនៃច្បាប់ស្តីពីការបង្កើតអវតកជាលទ្ធផលចៅក្រមខកខានជាថ្មីម្ដងទៀតក្នុងការពិនិត្យមើលភស្តុតាងដោះបន្ទុកតាមការស្នើសុំរបស់មេធាវីកាពីជួនជាប់ចោតដដែលហើយកាលពីថ្ងៃទី26ខែកក្កដាឆ្នាំ2010អង្គជំនុំជម្រះសាលាដំបូងបានសម្រេចប្រកាសចេញសាលក្រមលើសំណុំរឿងលេខ001ផ្ដន់ទាទុះឈ្មោះកង្កិចអៀវហៅដូចជាប្រធានស21ដែលគ្រប់គ្រងផ្ទាល់ដោយក្រសួងការពារជាតិនិងមន្ទីរអគ្គសេនាធិការកងទ័ពដែលមានឈ្មោះសុនសេនជាប្រធានឲ្យចាប់ពន្ធនាគារសរុបកំណត់35ឆ្នាំដោយហេតុថាសាលក្រមរបស់អង្គជំនុំជម្រះសាលាដំបូងចុះថ្ងៃទី26ខែកក្កដាឆ្នាំ2010
បានផ្ដន់ទាទោសជួនជាប់ចោតដែលមិនស្ថិតនៅក្នុងយុត្តាធិការរបស់ខ្លួននេះជាលក្ខណ្ឌយុត្តាធិការដែលតម្រូវឲ្យមានការពិនិត្យឡើងវិញរបស់តុលាការចំពោះពាក្យថាមេដឹកនាំជាន់ខ្ពស់កម្ពុជាប្រជាធិបតេយ្យនិងអ្នកដែលទទួលខុសត្រូវខ្ពស់បំផុតក្នុងកិច្ចព្រមព្រៀងនិងច្បាប់របស់អវតកនៅចំពោះមុខអង្គជំនុំជម្រះសាលាដំបូងមេធាវីកាពីក្ដីបានជំទាស់តែទៅលើវិធីសាស្ត្ររបស់សហព្រះអញ្ញារបស់សហចៅក្រមស៊ើបអង្កេតនិងអង្គជំនុំជម្រះសាលាដំបូងដែលខិតខំទាញយកដូចឲ្យចូលក្នុងយុត្តាធិការរបស់អវតកមេធាវីកាពីក្ដីយល់ឃើញថាដូចមិនស្ថិតនៅក្នុងយុត្តាធិការរបស់អវតកដោយផ្អែកលើតលៃកដូចតទៅតលៃកទី1ការភាន់ច្រឡំអំពីយុត្តាធិការរបស់អង្គជំនុំជម្រះសាលាដំបូងយុត្តាធិការរូបបុគ្គលយុត្តាធិការលើរូបបុគ្គលត្រូវបានកំណត់ចំពោះមេដឹកនាំជាន់ខ្ពស់កម្ពុជាប្រជាធិបតេយ្យនិងជនទាំងឡាយដែលទទួលខុសត្រូវខ្ពស់បំផុតចំពោះអកតកម្មនិងការរំលោភយ៉ាងធ្ងន់ធ្ងរទៅលើច្បាប់ជាតិនិងអន្តរជាតិកិច្ចព្រមព្រៀងរវាងអង្គការសហប្រជាជាតិនិងរាជរដ្ឋាភិបាលកម្ពុជាតាក់ទងការកាត់សេចក្តីនៅក្រមច្បាប់កម្ពុជានៅអកតកម្មដែលប្រព្រឹត្តឡើងក្នុងរយៈកាលនៃកម្ពុជាប្រជាធិបតេយ្យនិងច្បាប់អវតកមិនមានចែងច្បាស់អំពីមេដឹកនាំជាន់ខ្ពស់កម្ពុជាប្រជាធិបតេយ្យនិងជនទាំងឡាយដែលទទួលខុសត្រូវខ្ពស់បំផុតនោះទេហើយនៅក្នុងកិច្ចព្រមព្រៀងនិងច្បាប់របស់អវតកដដែលក៏មិនមានចែងដែរថាកាំងកិច្ចអ៊ីវហៅដូចជាអ្នកទទួលខុសត្រូវខ្ពស់បំផុតចំពោះអកតកម្មនោះទេដូច្នេះតើមេដឹកនាំជាន់ខ្ពស់កម្ពុជាប្រជាធិបតេយ្យនិងអ្នកទទួលខុសត្រូវខ្ពស់បំផុតនោះតើអ្នកណាខ្លះបើតាមយុទ្ធសាស្ត្ររបស់តុលាការអន្តរជាតិខ្លះបានឲ្យអត្ថន័យនៃពាក្យថាមេដឹកនាំជាន់ខ្ពស់បំផុតដែលត្រូវបានគេសង្ស័យថាជាអ្នកទទួលខុសត្រូវខ្ពស់បំផុតបានសេចក្តីថាតើអ្នកនោះជាមេដឹកនាំជាន់ខ្ពស់បំផុតទើបបានគេសង្ស័យថាអ្នកនោះឯងជាអ្នកទទួលខុសត្រូវខ្ពស់បំផុតព្រោះតើអ្នកនោះជាមេដឹកនាំជាន់ខ្ពស់ទើបអ្នកនោះមានសិទ្ធិសម្រេចនិងមានសិទ្ធិបញ្ជាអញ្ចឹងមេដឹកនាំជាន់ខ្ពស់បំផុតដែលមានសិទ្ធិសម្រេចនិងមានសិទ្ធិបញ្ជាទើបជាអ្នកទទួលខុសត្រូវខ្ពស់បំផុតឯអ្នកដែលមិនមែនជាអ្នកតែជាមេដឹកនាំជាន់ខ្ពស់ក៏គេមិនសង្ស័យថាជាអ្នកទទួលខុសត្រូវខ្ពស់បំផុតនោះដែរអញ្ចឹងប្រធានឆ្មាំគុកដូចតាដូចនេះជាអ្នកដឹកនាំតូចតាចតាមមូលដ្ឋានមានរឿងអីទៅសង្ស័យថាគាត់ជាអ្នកទទួលខុសត្រូវខ្ពស់បំផុតនោះចំពោះច្បាប់អវតកបានបំបែកជា2មួយមេដឹកនាំជាន់ខ្ពស់កម្ពុជាប្រជាធិបតេយ្យមួយទៀតគឺអ្នកទទួលខុសត្រូវខ្ពស់បំផុតអ្នកទទួលខុសត្រូវខ្ពស់បំផុតនេះចង់និយាយថាជាអ្នកមានសិទ្ធិសម្រេចនិងមានសិទ្ធិបញ្ជាអញ្ចឹងបើពិនិត្យទៅលើលក្ខខណ្ឌ256នៃខ្សែក្រមបានបញ្ជាក់ច្បាស់ថាបុគ្គលិកស21ទទួលបញ្ជាពីដូចបុគ្គលិកចាត់ទុកជាចារី
មិនត្រូវយកមកកាត់ទោសទេគឺចារីនៅក្រៅយុត្តាធិការរបស់អវតកដូចទទួលបញ្ជាពីមជ្ឈិមបកដូចក៏ត្រូវចាត់ទុកជាចារីមិនត្រូវយកមកកាត់ទោសទេគឺនៅក្រៅយុត្តាធិការបុគ្គលរបស់អវតកដោយបុគ្គលិកស21ដែរព្រោះទទួលបញ្ជាតតគ្នានេះជាលក្ខណ្ឌយុត្តាធិការដែលទៀមទាឲ្យតុលាការកំពូលធ្វើការពិនិត្យឡើងវិញអង្គជំនុំជម្រះសាលាដំបងបានសន្មតយកកាន់រិច្ចអៀវហៅដូចមកឧបកិច្ចឲ្យទៅជាអ្នកទទួលខុសត្រូវខ្ពស់បំផុតសម្រាប់ឲ្យដំណើរការក្តីបានប្រព្រឹត្តទៅជាលក្ខណៈវិជ្ជមានដោយពុំបានគិតដល់តម្លៃធម្មនុញ្ញរបស់ជាតិដែលត្រូវបានហាមឃាត់នៅក្នុងកថាខណ្ឌ2ឧបសម្ព័ន្ធ5នៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសថ្ងៃ23តុលាឆ្នាំ1991ដែលបានចែងថារដ្ឋធម្មនុញ្ញត្រូវហាមឃាត់នៅការអនុវត្តច្បាប់អក្រិតទៅលើអក្រិតកម្មដែលកើតឡើងក្នុងអតីតកាលឧបសម្ព័ន្ធទី5នេះបានរុញច្រានភាគីខ្មែរក្រហមទាំងអស់ឲ្យរួចផុតពីសំណាញ់ច្បាប់ឲ្យនៅក្រៅយុត្តាធិការបុគ្គលតាំងពីថ្ងៃទី23តុលា1991ពិសេសក្រងមាត្រាទី21នៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសបានចែងយ៉ាងច្បាស់ឲ្យដោះលែងឈ្លើយសឹកនិងជនស៊ីវិលជាប់ឃុំឃាំងទាំងអស់ដល់ពេលអន្តចូលមកនៅឆ្នាំ91ដោះលែងអស់គ្មានសល់ឲ្យទៅអង្គុយតុចរចាស្មើភាពគ្នាដោយទទួលស្គាល់ខ្មែរក្រហមជាភាគទី1មានសិទ្ធិចូលរួមបោះឆ្នោតឲ្យនឹងឈរឈ្មោះឲ្យគេបោះឆ្នោតឲ្យបានសេចក្តីថាគេលើកលែងទោសអស់ហើយគ្មានទោសទៀតទេបើនៅមានទោសមិនអាចឈរឈ្មោះឲ្យគេបោះឆ្នោតឲ្យនោះទេគ្រាន់តែពេលនោះភាគីខ្មែរក្រហមធ្វើពហិការមិនព្រមឈរឈ្មោះឲ្យគេបោះឆ្នោតឲ្យប៉ុណ្ណោះដូច្នេះភាគីខ្មែរក្រហមត្រូវបានច្បាប់លើកលែងទោសជាទូទៅតាំងពីថ្ងៃទី23តុលា1991មករហូតបច្ចុប្បន្ននេះបើយោងទៅតាមមាត្រា7ក្រមនីតិវិធីព្រហ្មទណ្ឌកម្ពុជាឆ្នាំ2007ត្រង់ចំណុចទី3បានបញ្ជាក់ពីការរលត់នៃបណ្ដឹងអាជ្ញាហើយមូលហេតុនៃការរលត់បណ្ដឹងអាជ្ញាដោយសារច្បាប់បានលើកលែងទោសជាទូទៅអស់ហើយគ្មាននៅសល់ទោសអីទៀតយកមកកាត់ទេដូច្នេះការអនុវត្តច្បាប់អក្រិតទៅលើអក្រិតកម្មដែលកើតឡើងក្នុងអតីតកាលរបស់សាលាដំបងនៃអង្គជំនុំជម្រះសាលាដំបងក្នុងសំណុំរឿងលេខ001គឺជាការបំពេញយ៉ាងធ្ងន់ធ្ងរទៅលើកិច្ចព្រមព្រៀងទីក្រុងប៉ារីសថ្ងៃ23តុលា1991ផងនឹងជាការបំពេញទៅលើមាត្រា7ក្រមនីតិវិធីព្រហ្មទណ្ឌកម្ពុជាឆ្នាំ2009ផងសំទុះ2007ខ្ញុំបាទសូមអនុញ្ញាតជម្រាបថា20ប្រទេសចុះហត្ថលេខាលើកិច្ចព្រមព្រៀង23តុលា1991 20ប្រទេសហ្នឹងត្រូវគោរពកិច្ចព្រមព្រៀងទាំងអស់រុស្ស៍ថៃចូលឈ្លានពានទឹកដីកម្ពុជាក៏រាជរដ្ឋាភិបាលកម្ពុជាតវ៉ាទៅអង្គការសហប្រជាជាតិឲ្យថៃគោរពកិច្ចព្រមព្រៀង23តុលា91ដែរ
ឥឡូវដូចក៏ទៀមទាឲ្យតុលាការអវតកគោរពកិច្ចព្រមព្រៀង23ដុល្លារ1991ដែរថៃមិនគោរពកិច្ចព្រមព្រៀងយើងថាខៃថៃខូចដូច្នេះខ្ញុំសង្ឃឹមថាតុលាការអវតកមិនខូចដូចថៃទេដូច្នេះច្បាប់នៃកិច្ចព្រមព្រៀងទីក្រុងប៉ារីស23ដុល្លារ91បានរុញច្រានភាគីខ្មែរក្រហមទាំងអស់ឲ្យនៅក្រៅយុត្តាធិការរបស់អវតកសាច់ទៅហើយដូច្នេះយកដូចមកអបកិច្ចឲ្យទៅជាអ្នកទទួលខុសត្រូវខ្ពស់បំផុតឲ្យចូលក្នុងយុត្តាធិការអវតកជាការមិនត្រឹមត្រូវនេះជាលក្ខណ្ឌយុត្តាធិការមួយក្នុងចំណោមលក្ខណ្ឌយុត្តាធិការដ៏ច្រើនដែលតម្រូវឲ្យតុលាការកំពូលធ្វើការពិនិត្យឡើងវិញអំពីពាក្យថាមេដឹកនាំជាន់ខ្ពស់កម្ពុជាប្រជាធិបតេយ្យនិងអ្នកទទួលខុសត្រូវខ្ពស់បំផុតក្នុងកិច្ចព្រមព្រៀងនិងក្នុងច្បាប់របស់អវតកនោះសូមតុលាការកំពូលនៃអវតកមេត្តាពិចារណាចុះថាសម័យដូចសម័យខ្មែរក្រហមគ្មានច្បាប់ទេគេប្រើមាគារបស់អង្គការរបស់បកជំនួសច្បាប់សម័យនោះក៏គ្មានតុលាការសម័យនោះបើគ្មានច្បាប់បើគ្មានច្បាប់ក៏គ្មានបទល្មើសដែរដូច្នេះដូចមិនបានបំពេញបំពេញអនុសញ្ញាទីក្រុងហ្សឺណែវ1949ទេដូចត្រូវតែនៅក្រៅយុត្តាធិការរបស់អវតកមេធាវីការពារក្តីសង្ឃឹមថាតុលាការកំពូលនឹងអនុវត្តតាមច្បាប់ដោយករណីហ្វិនតានៅតុលាការកំពូលអន្តរជាតិក្នុងប្រទេសកាណាដាពេលតុលាការកំពូលពិនិត្យឃើញហ្វិនតានៅក្រៅយុត្តាធិការរបស់តុលាការគឺតុលាការកំពូលដោះលែងហ្វិនតាឲ្យទៅផ្ទះវិញភ្លាមឧបសម្ព័ន្ធទី5នៃកិច្ចព្រមព្រៀងបានចែងបញ្ជាក់ទៀតថាបុគ្គលដែលត្រូវរំលោភបំពានមានសិទ្ធិប្តឹងទៅតុលាការដើម្បីកាត់សេចក្តីនិងធ្វើឲ្យគេគោរពសិទ្ធិទាំងអស់នេះឥឡូវនេះដូចបានប្តឹងមកតុលាការកំពូលដើម្បីឲ្យតុលាការកំពូលកាត់សេចក្តីនិងឲ្យគោរពសិទ្ធិទាំងអស់នេះដូចដែលមានចែងក្នុងឧបសម្ព័ន្ធទី5នៃកិច្ចព្រមព្រៀងទីក្រុងប៉ារីស23ដុល្លារ91បើយោងតាមមាត្រា5នៃច្បាប់ស្ដីពីការដាក់ក្រមកម្ពុជាប្រជាធិបតេយ្យឲ្យនៅក្រៅច្បាប់បានចែងថាច្បាប់នេះអនុគ្រោះទុកពេល6ខែក្រោយពីចូលជាធរមានឲ្យជនជាសមាជិកអង្គការនយោបាយឬកម្លាំងយោធានៃក្រមកម្ពុជាប្រជាធិបតេយ្យវិលត្រឡប់មករួមរស់ក្រោមការគ្រប់គ្រងរបស់រាជរដ្ឋាភិបាលក្នុងព្រះរាជាណាចក្រកម្ពុជាដោយមិនយកទោសពីចំពោះបទល្មើសដែលខ្លួនបានប្រព្រឹត្តបទដ្ឋានខាងលើនេះគួរតែត្រូវបានយកមកពិនិត្យថ្លឹងថ្លែងប៉ុន្តែអង្គជំនុំជម្រះសាលាដំបូងបែរជាខកខានជាហេតុនាំឲ្យបាត់បង់នៅតម្លៃច្បាប់ជាតិដែលកំពុងនៅជាធរមានហើយផ្ទុយនឹងវិធាន871នៃវិធានផ្ទៃក្នុងរបស់អវតកទៀតផងដូច្នេះតាមស្មារតីនៃមាត្រា5ច្បាប់ស្ដីពីការដាក់ក្រមកម្ពុជាប្រជាធិបតេយ្យឲ្យនៅក្រៅច្បាប់បានបញ្ជាក់ច្បាស់ថាមិនយកទោសពីចំពោះបទល្មើសដែលខ្លួនបានប្រព្រឹត្ត
អញ្ចឹងកន្លងមកទោះបីដូចបានប្រព្រឹត្តបទល្មើសអវ័យក៏ដោយក៏ច្បាប់មិនយកទោសពីដែរហេតុនេះដូចត្រូវតែនៅក្រៅយុត្តាធិការរបស់អវតកស្របនឹងមាត្រា7នៃក្រមនីតិវិធីព្រហ្មទណ្ឌការរលត់នៃបណ្ដឹងអាជ្ញាដោយមូលហេតុនៃការរលត់មូលហេតុនៃការរលត់បណ្ដឹងអាជ្ញានេះដោយច្បាប់លើកលែងទោសជាទូទៅអស់ហើយតាមមាត្រា6នៃច្បាប់ដដែលចំពោះមេដឹកនាំនៃក្រមកម្ពុជាប្រជាធិបតេយ្យមិនអាចមានការអនុគ្រោះដោយមានចែងក្នុងច្បាប់នេះឡើយអញ្ចឹងច្បាប់នេះគេអនុគ្រោះអស់ហើយចារីអ្នកដៃដល់អ្នករួមប្រព្រឹត្តអ្នកសំគំនិតគេមិនយកទោសបីទេចំពោះបទល្មើសដែលខ្លួនបានប្រព្រឹត្តកន្លងមកគឺយកទោសបីតែមេដឹកនាំនៃក្រមកម្ពុជាប្រជាធិបតេយ្យប៉ុណ្ណោះឯដូចជាប្រធានឆ្មាំគុកដោយប្រធានឆ្មាំគុកទាំង195គុកឯទៀតនោះដែលសាលាដំបូងចាត់ទុកថាជាចារីត្រូវនៅក្រៅយុត្តាធិការរបស់អវតកណាមកនៅក្នុងយុត្តាធិការអីតែតដូចមួយយកអា195គុកទៀតគេសឡាប់100,000 200,000មិនក៏នៅក្រៅយុត្តាធិការនេះសូមតឡាការពិចារណាមាត្រា9នៃច្បាប់ដាក់ក្រមកម្ពុជាប្រជាធិបតេយ្យឲ្យនៅក្រៅច្បាប់អានឹងបច្ចៈច្បាស់កាន់តែច្បាស់ទៀតឯងជនណាមួយដែលយកច្បាប់នេះទៅរំលោភសិទ្ធិប្រជាពលរដ្ឋដោយធ្វើការគំរាមកំហែងការចោទប្រកាន់ឬចោទប្រកាន់ការចាប់ខ្លួនការឃុំខ្លួននេះបច្ចៈច្បាស់អញ្ចឹងហ្មងត្រូវផ្ដន់ទាទោសដាក់គុកពី2ឆ្នាំទៅ5ឆ្នាំដូច្នេះសុំតុលាការពិចារណាខ្ញុំមិនចង់លើកមាត្រានេះទេមាត្រា2ចាប់ពីថ្ងៃដែលច្បាប់នេះចូលជាធរមានជនទាំងឡាយណាដែលជាសមាជិកអង្គការនយោបាយនិងជាកម្លាំងយោធារបស់កម្ពុជាប្រជាធិបតេយ្យត្រូវចាត់ទុកជាជនល្មើសនឹងរដ្ឋធម្មនុញ្ញនិងជាជនល្មើសនឹងច្បាប់នៃប្រជាណាចក្រកម្ពុជាដូចចូលមក2ឆ្នាំ6ខែមុនច្បាប់នេះចូលជាធរមានបើដូចរឿងនៅរឿងនោះមិនព្រមចូលមកនៅបន្តប្រព្រឹត្តបទល្មើសទៀតនោះទើបវាបានវាល្មើសនឹងច្បាប់ដូច្នេះតាំងពីច្បាប់នេះចូលជាធរមានរហូតបច្ចុប្បន្នដូចឥតបានប្រព្រឹត្តអ្វីឲ្យល្មើសនឹងរដ្ឋធម្មនុញ្ញឬច្បាប់នៃព្រះរាជាណាចក្រកម្ពុជាឡើយហេតុនេះប្រធានឆ្មាំគុកស21ត្រូវតែនៅក្រៅយុត្តាធិការរបស់អវតកដោយប្រធានឆ្មាំគុកទាំង195គុកទៀតដែរនេះជាលក្ខណ្ឌយុត្តាធិការដែលតម្រូវឲ្យតុលាការកំពូលធ្វើការពិចារណាឡើងវិញម្យ៉ាងទៀតសេចក្តីអំពាវនាវរបស់រដ្ឋាភិបាលនាយករដ្ឋមន្ត្រីទី1និងនាយករដ្ឋមន្ត្រីទី2ចុះថ្ងៃទី27ខែ7ឆ្នាំ1994នោះបានអំពាវនាវឲ្យប្រជាជនរហូតដល់នាយទាហានពលទាហានដែលកំពុងរស់នៅក្រោមការត្រួតត្រារបស់ខ្មែរក្រហមឲ្យប្រញាប់ប្រញាល់រិះរកគ្រប់វិធីវិលមករួមរស់ជាមួយរដ្ឋាភិបាលវិញដោយពេលនោះរាជរដ្ឋាភិបាលប្រកាសជាទូទៅមិនគ្រាន់តែមិនយកទោសពីប៉ុណ្ណោះទេថែមទាំងរក្សាទុកនៅឋានន្តរស័ក្តិឲ្យថែមទៀតផងជាក់ស្ដែងនៅក្រសួងការពារជាតិសប្ដងនេះមានអតីតទ័ពខ្មែរក្រហមមួយចំនួននៅមានឋានន្តរស័ក្តិនៅឡើយដូចចូលមកជាង2ឆ្នាំ
មុនសេចក្តីអំពាវនាវបែជាមានទុះទៅវិញមានទុះលុះត្រាតែរឹងរូសមិនព្រមចូលមកហើយនៅបន្តប្រព្រឹត្តវត្តល្មើសតទៅទៀតនឹងបានមានទុះយោងតាមមាត្រា7ក្រមនីតិវិធីព្រហ្មទណ្ឌកម្ពុជាឆ្នាំ2007បានបញ្ជាក់ថាការរលត់នៃបណ្ដឹងអាជ្ញាហើយមូលហេតុនៃការរលត់បណ្ដឹងអាជ្ញាដោយរដ្ឋាភិបាលប្រកាសលើកលែងទោសជាទូទៅកាលពីថ្ងៃទី27/7/94នឹងកិច្ចព្រមព្រៀងប៉ារីស23/91ក៏បានប្រកាសលើកលែងទោសជាទូទៅដែររហូតបង្គាប់ឲ្យរដ្ឋធម្មនុញ្ញហាមឃាត់ការអនុវត្តអក្រិតទៅលើអក្រិតកម្មដែលកើតឡើងពីអតីតកាលទៀតផងដូច្នេះដូចគ្មានទោសពីអ្វីទាំងអស់ដូចត្រូវតែនៅក្រៅយុត្តាធិការរបស់អវតកនេះសុទ្ធតែជាលក្ខណ្ឌនៃយុត្តាធិការដែលសំណូមពរឲ្យតុលាការកំពូលធ្វើការពិចារណាឡើងវិញអង្គជំនុំជម្រះសាលាដំបូងបានយល់ស្របជាមួយការចោទប្រកាន់របស់សហជីវកម្មស៊ើបអង្កេតដែលស្ថិតក្នុងស្ថានភាពស្រពិចស្រពិលនៅឡើយក្នុងការចាត់ទុកជនជាប់ចោទថាជាអ្នកទទួលខុសត្រូវខ្ពស់បំផុតចំពោះអកតកម្មដែលមានចែងក្នុងយុត្តាធិការរបស់អវតកក្នុងនោះដោយបានចោទថាទោះជាដូចមិនមែនជាមេដឹកនាំជាន់ខ្ពស់កម្ពុជាប្រជាធិបតេយ្យក៏ដោយក៏អាចគាត់ត្រូវចាត់ទុកថាចូលក្នុងប្រភេទនៃអ្នកទទួលខុសត្រូវខ្ពស់បំផុតនៃអកតកម្មដែរការយល់ស្របទាំងក្នុងស្ថានភាពស្រពិចស្រពិលបែបនេះគឺជាកំហុសឆ្គងធ្ងន់ធ្ងរបំផុតរបស់អង្គជំនុំជម្រះសាលាដំបូងដោយប្រព្រឹត្តផ្ទុយទៅនឹងវិធាន871ចំណុច1នៃវិធានផ្ទៃក្នុងរបស់អវតកនឹងផ្ទុយទៅនឹងមាត្រា38នៃរដ្ឋធម្មនុញ្ញនៃប្រជាណាចក្រកម្ពុជាដែលបានចែងថាវិមតិសង្ស័យត្រូវបានជាប្រយោជន៍ដល់ជនជាប់ចោតមែនទេគាត់អាចពាក្យថាគាត់អាចត្រូវបានចាត់ទុកថានេះក្នុងប្រភេទអ្នកទទួលខុសត្រូវខ្ពស់បំផុតអញ្ចឹងបើអាចចូល50ក៏វាអាចអត់50បើគាត់តែអាចដែរអញ្ចឹងបើវាវិមតិសង្ស័យដូច្នេះត្រូវបានជាប្រយោជន៍ដល់ជនជាប់ចោតចំណែកឯក្រុមអ្នកជំនាញក៏ស្ទាក់ស្ទើរក្នុងការសន្និដ្ឋានថែមទាំងលើសពីអ្វីដែលច្បាប់អវតកបានចែងក្នុងមាត្រា1ការកំណត់អ្នកទទួលខុសត្រូវខ្ពស់បំផុតចំពោះអកតកម្មនឹងការរំលោភធ្ងន់ធ្ងរលើច្បាប់ជាតិនិងច្បាប់អន្តរជាតិដោយប្រើពាក្យថាករណីនេះហាក់ដូចជាការពិតណាអ្នកជំនាញក៏ចឹងទៀតប្រើថាករណីនេះហាក់ដូចជាការពិតបើមិនគាត់ថាហាក់ដូចជាការពិតទេជន់ជាប់ចោតត្រូវបានរួចខ្លួនហើយវាជាផលប្រយោជន៍របស់ជន់ជាប់ចោតបើផ្អែកតាមច្បាប់អវតកដែលមានលក្ខណៈរួមបញ្ចូលគ្នានៃបទដ្ឋានព្រហ្មទណ្ឌនិងបទដ្ឋានរដ្ឋបាលសំដៅកាត់ក្តីចោះចោះលើមេដឹកនាំជាន់ខ្ពស់និងអ្នកទទួលខុសត្រូវខ្ពស់បំផុតនៃរបបកម្ពុជាប្រជាធិបតេយ្យគឺទាមទារឲ្យអង្គជំនុំជម្រះពិចារណាឲ្យស៊ីជម្រៅលើយុត្តាធិការបុគ្គលដោយផ្អែកលើច្បាប់រដ្ឋបាលរបស់ជាតិជាមូលដ្ឋានសម្រាប់កំណត់អត្តសញ្ញាណនៃអ្នកទទួលខុសត្រូវខ្ពស់បំផុតករណីដូចជាដូចគឺមានឯកសារច្បាប់ជាតិបានកំណត់យ៉ាងច្បាស់ណាស់អំពីតួនាទីនិងឋានានុក្រមផ្លូវច្បាប់របស់គាត់ដែលពុំមាននៅក្នុងរចនាសម្ព័ន្ធដឹកនាំជាន់ខ្ពស់និងជាអ្នកទទួលខុសត្រូវខ្ពស់បំផុតនៃអកតកម្មដែលប្រព្រឹត្តក្នុងរយៈកាលនៃកម្ពុជាប្រជាធិបតេយ្យដូច្នេះពុំមានអ្វីគួរឲ្យសង្ស័យទេថាជន់ជាប់ចោតត្រូវតែនៅក្រៅយុត្តាធិការរបស់អវតកនោះ
trong niệm quật chia bà thiên môn tí xô mà phê mùi. Đã chia cốc mùi trong trầm nào cốc chất bi rồi nơi Campuchia, nia rô bóp Campuchia và chia thập bà tay. Môn tí xô mà phê mùi, miên trầm nôn nhẹ tố. Đã xa lập tách chiên cốc đó tây tiết chia ra đòn, trong nút. Đôi chìa cốc trông chứa rối nơi khét của buông chân năng. Miền ca xâm lập nhẹ tôi rõ hốt đó đọc ra mơ nhẹ. Nâng cốc xanh xanh tiết. Miền ca xâm lập chứa ơn lợi lúc. Chôm nói nế trong bàn chạy thả. Cho bắp ô bô tô co. Mình bàn chặt túc chuôn tiền lai. Đại miền thàn nạ chìa mê cốc nhẹ. Chô nông bỏ phết. Nơi nhẹ tờ tua khô trời bố bóng phật lời. Cứ nơi cao giúp ta thì ca rồi bỏ ở vô ta có. Ní có chia lẽ khăn giúp ta thì ca. Đấy đầm râu áo tô la ca cầm bù thua ca bị nứt lang vinh lại. À mà rồi cao sắp bạm cốc luôn. Vì nơi cao giúp ta thì ca rồi bỏ ở vô ta có. Hồi xô so mà phê mùi. Vì chỉ cốc đấy. Có vợ nơi ta cao giúp ta thì ca đôi khi nếu vì mình ách nơi khốn giúp ta thì ca rồi bỏ ổ vô ta có thế. Rưu mùi. Một bí xo mà phê mùi nó sẽ lập tích chương thế. Bạn vợ nơi khốn giúp ta thì ca rồi bỏ ổ vô ta có. Bảo vệ sẽ lập bạn đập mơn mà phê mơn đôi kế. Bà hãy cho nơi cao giúp ta thì ca ổ vô ta có đôi kế đại em với từ. Ta thả khăn mà rồi đập bấm buôn. Nơi xa khốn rồi bỏ ổ vô ta có. Bạn lược làng thả. Không châm nông môn tí xa nơi sốc niền nìa. Miên tay xo so mà phê mùi tay mùi quất. Đại miên lẹ khả nạ bị xe. Đòi xa miên tùm nhẹ tùm nông tùa nâng khả nạ mà châm. Nâng miên tùa nơi tí không khuôn. Xâm lắp cà mạp với ba rô bọ bạc của mình đi Campuchia. Chẳng tì mùi dường khơi thả. Xo so mà phê mùi tay mùi quất. Việc bị xe bạn kì vô máu. Ta đôi nếu mà cắt tổ việc bị xe. Bị xe thông xây. Vì sao trong thác quát miên lạc khả nạ bị xe nước đòi xa quát tùm nhạc tùm nông tùa chìa mũi khả nạ mà châm. Mẹ châm nói nâng ạ bàn chìa ô vô tô có dốt tại sao mà phê mũi quát một cách tù. Ai nhạc đó tây tiết khả miên tùm nhạc tùm nông tùa chìa mũi nâng khả nạ khả mạ ca mà châm bạc tê. Bàn chìa ô vô tô có mình dốt một cách tù. Khi nhóm xông tổ la ca mì ta phải nâng cho cốc nơi bồ bìa. Căn cắp tôi đòi sao phâm, đại chia bộc cô ti bay, khốn nông ạ chân trai. Ngày bạc của mình đi Campuchia, anh nâng mình liên tâm nhạc tâm nông tôi, chia mùi cả nạ cam ca mà châm thế, xong cả là cả bà cha nam ơn. Cho cốc nâng ni ra đây, đại căn cắp group công tôi đòi chất chươn hàng mốc đó, bỏ ta mốc, đại ta mốc căn tôi là, hồi ta mốc nâng chia bộc cô ti bốn khốn nông mà châm bạc. Anh nâng mình nâng, mấy có vấn nơi cao giúp ta thì ca. Rồi bỏ bỏ cua. Anh nói mình miên tầm nhẹ tầm nông. Tôi chỉ mùi cả nặng mà châm đi. Bộ ta, ta mọc nó về bỏ cua tì buồn. Nên mà châm bạn. Ôi mọc bị xe ấy ta so mà phê mùi. Đại cực rộng đòi xôn xên. Đại chia bỏ cua tì bầm bơ. Khi nông ạng chất trái mà châm bạn từ mình. Nên xôn tôi là ca bây giờ nè. Châm nói tì bì. Việc bị xe tì bì. Trong xô mà phê mùi, nguyên tùa nè tì không khuôn, xâm lắp cam áp hi ba, bạc của mình đi Campuchia. Chẳng vô và thiên xô mà phê mùi máu nè, một cách tốt nè, cứ đam bê rô giốt tê thô áo nè nè. Rồi, vì bùa xô mà phê mùi nâng khá lên, kì vô ta bộ, miên mà chùm nuôn tốt nè, đã nhẹ tâm thử kì vô ta xâm lắp nông nông, mà chùm nuôn thông. Mà mơn chiên tam cho mơ tao ní. Vì sất ta bắt đây và lại chìm. Ở tia hồ. Côi thuôn chú chết hai si mà cờ cục nữa. Vôn về đây nó mừng kì vô sọ. Mà chô sọ mà phê mũi. Tao bộ nâng xâm rạch xâm lập. Và chia chuôn ốc vào màn nế. Chẳng. Nhưng bạn. Bị chà ná cứ thả. Khơi thả. Nhi vì chìa cả ta mũi đáy tầm râu áo tô la ca bổng bú thuê ca bà chà nà thay tịt. Nếu cả thạc hắn bổng mũi rối chất sắp bổng bẩl. Ông chùm nịa chùm nông chùm rẻ rốt khơi anh thà. Càng cái yêu hạc đất nó miên bí rốt tập hiếp.
นี่ยองจุมนุมจุมเรียสลาตะบงเราเคยทำเมียนปีรถตะเพียบปีรถตะเพียบที่มุ้ยคือบัดออกเกตกระกำประชังมนุษย์เสียดออกกระกำประชังมนุษย์เสียดยังไม่กระทัดตัดด้วยเนี่ยเถื่ออาจได้เนื้อซอมาเพย์มุ้ยได้กิจจับโยมเอาเอาตัวเจตสกอให้โจอามารวยเก่าสปรัมกุกเตียดนั่งไงมันเถื่อเอาตัวเจตสกอได้หรือก็ยังไม่គេធ្វើឲ្យទៅជាសេដ្ឋី195គុកទៀតនឹងបានទៅរួចខ្លួនបានជាតុលាការមិនរកយុត្តិធម៌ឲ្យហ៎ទី2គេថាតាដូចទៅយកគេមកឃុំមកឃុំឃាំងនៅក្នុងទីឃុំឃាំងចុះ195គុកទៀតហ្នឹងអត់ដាក់ក្នុងទីឃុំឃាំងទេយ៉ាងម៉េចគេយកទៅដាក់ក្នុងសន្តាគារឲ្យបានតុលាការអត់រកយុត្តិធម៌ឲ្យអានេះខ្ញុំគឺឆ្ងល់អញ្ចឹងហ៎មួយទៀតគេថាតាដូចនោះក្នុងសាលកុំតដែលថាអុកបើតាដូចនោះជាប់បាត់អក្រិតបំភៀបំភៀនយ៉ាងធ្ងន់ធ្ងរលើអនុសញ្ញាទីក្រុងសណៃ1949ដោយថាគាត់នោះបានធ្វើមនុស្សឃាតដោយចេតនាអញ្ចឹងខ្ញុំសួរទៅខ្ញុំពិចារណាទៅថាសុំឲ្យតុលាការពិចារណាដូចខ្ញុំដែរថាសុំឲ្យពិចារណាទៅហើយជាប់195គុកទៀតនោះធ្វើមនុស្សឃាតដោយអចេតនាអីបានអត់រយុត្តិធម៌ឲ្យអត់ថាតដូចនៅស21នោះធ្វើទិរណកម្មគេឲ្យចុះអា195គុកនោះអត់ធ្វើទិរណកម្មទេបានជាតុលាការ100យុត្តិធម៌ឲ្យអត់ថាស21នោះធ្វើបាបដោយអមនុស្សធម៌ដកហូតដោយចេតនាពីឆ្លើយសឹកជនស៊ីវិលនៅសិទ្ធទទួលបានការកាត់ទោសដោយយុត្តិធម៌នឹងទៀងទាត់ឲ្យចុះអា195គុកទៀតនោះបានកាត់ទោសដោយយុត្តិធម៌ឲ្យនៅបានជាអវតក100យុត្តិធម៌ឲ្យអោមួយទៀតគេថាយកស21គាត់ហ្នឹងវាខូចដោយសារការឃុំខ្លួនជួនស៊ីវិលដែលខុសច្បាប់ណាឃុំខ្លួនជួនស៊ីវិលដែលខុសច្បាប់ហើយចុះអា195ទុកទៀតនេះឃុំខ្លួនជួនស៊ីវិលហ្នឹងដោយត្រូវច្បាប់ហីបានជាមិនរយុត្តិធម៌ឲ្យសុំតុលាការពិចារណាហើយក្នុងសាលក្រមថា12373នាក់សម្លាប់នៅស21វាខុសច្បាប់បានគេយកគាត់មកកាត់ទោសអញ្ចឹងអា195គុកទៀតដែលសម្លាប់អស់រាប់លានអានឹងសម្លាប់មិនត្រូវច្បាប់ហ៎សម្លាប់ដោយត្រូវច្បាប់ហ៎បានមិនរកយុត្តិធម៌ឲ្យនេះដូច្នេះបាធានគុកនៅក្នុងសាលក្រមបាធានគុកដល់ទៅទៀតចាត់ទុកជាចារីមិនត្រូវយកមកកាត់ទោសសូមតុលាការពិចារណាទៅប្រធានគុកទាំង195គុកជាចារីដូចនេះគុកស21វាជាប្រធានគុកដែរវាត្រូវតែជាចារីដូចគ្នាអក្នុងសាលក្រមពលអះអាងថាដូចមិនមែនចារីដូច195គុកទៀតទេតើសមរម្យទេត្រឹមត្រូវទេហើយខាងបរិញ្ញាគាត់បាននិយាយដែរគាត់ថានៅក្នុងអីសាលក្រមហ្នឹងនៅក្នុងនោះនៅក្នុងអណ្ណនឹងខ្ញុំចម្លើយតបមកមេធាវីហ្នឹងគាត់ថាគាត់គ្មានច្បាប់ណាឲ្យគាត់ចោតណាហ្នឹងឲ្យចោតទៅលើអា195គុកទីជាចារីទេគាត់អត់មានសិទ្ធចោតទៅលើជាចារីទេអូមិនចឹងតាដូចមិនគាត់ចោតទៅលើតាដូចកើតបើតាដូចប្រធានគុកដូចគ្នាមិនចារីដូចគ្នានេះសុំតុលាការពិចារណាដូច្នេះដូចជាចារីដូចមេគុកទាំង195គុកដូចទៅតែនៅក្រៅយុត្តាធិការរបស់អវតកដូចមេគុកទាំង195ទៀតដែរលក្ខខណ្ឌទាំងអស់នេះហើយជាលក្ខខណ្ឌយុត្តាធិការដែលសំណូមពរឲ្យតុលាការកំពូលធ្វើការពិចារណាឡើងវិញនៅដីកាបញ្ជូនរឿងទៅជំនុំជម្រះដែលត្រូវធ្វើការកែប្រែបានចោទថាក្នុងនាមជាអនុលេខាមន្ទីរស21ជន់ជាប់ចោទបានដឹកនាំក្រុមសួរចម្លើយនិងបានចូលរួមក្នុងការធ្វើរៀបចំផែនការបង្កើតមន្ទីរស21និងបង្រៀនបុគ្គលិកបច្ចេកទេសសួរចម្លើយក្នុងនាមជាប្រធានមន្ទីរស21តួនាទីរបស់គាត់ពិនិត្យមើលប្រតិបត្តិការទាំងមូលដោយរួមបញ្ចូលទាំងការធ្វើចំណាលើចម្លើយសារភាពនិងបញ្ជាឲ្យសម្លាប់
មន្ទីរស21គឺជាមន្ទីរសន្តិសុខសំខាន់បំផុតរបស់កម្ពុជាប្រជាធិបតេយ្យដែលត្រូវបានចាត់ទុកជាផ្នែកមួយនៃរចនាសម្ព័ន្ធរបស់បក្សកុម្មុយនីស្តកម្ពុជាដោយរៀបការទៅថ្នាក់ដឹកនាំបំខ្ពស់បំផុតរបស់បក្សកុម្មុយនីស្តកម្ពុជាហើយធ្វើប្រតិបត្តិការពាសពេញប្រទេសនិងទទួលកម្មាភិបាលឋានៈខ្ពស់និងអ្នកទោសសំខាន់ឡាក់ករណីនេះអង្គជំនុំជម្រះបានយល់ស្របដោយមិនត្រឹមត្រូវជាមួយនឹងការសំអាងលេសដែលគ្មានមូលដ្ឋានគតិយុត្តសមហេតុផលរបស់ដើមចោតក្នុងការដាក់បន្ទុកឲ្យជន់ជាប់ចោតស្ថិតក្នុងប្រភេទនៃអ្នកទទួលខុសត្រូវខ្ពស់បំផុតដោយសំអាងថាស21នេះជាមន្ទីរសន្តិសុខសំខាន់ធ្វើប្រតិបត្តិការពាសពេញប្រទេសការសំអាងបែបនេះពុំមានលក្ខណៈតកៈក្នុងវិស័យច្បាប់សម្រាប់លើកយកមកបង្ហាញអំពីការធ្វើអត្តសញ្ញាណកម្មនៃអ្នកទទួលខុសត្រូវនោះទេសួរថាតើច្បាប់តម្រូវឲ្យវិនិច្ឆ័យទោសស្ថាប័នពន្ធនាគារដែលមានវិសាលភាពពាសពេញប្រទេសនោះឬមួយក៏វិនិច្ឆ័យទោសបុគ្គលអ្នកប្រព្រឹត្តអ្នកទទួលខុសត្រូវខ្ពស់បំផុតតាមទ្រឹស្ដីច្បាប់ការធ្វើអត្តសញ្ញាណកម្មនៃអ្នកទទួលខុសត្រូវខ្ពស់បំផុតគឺផ្អែកលើអំណាចឆន្ទៈរបស់បុគ្គលនោះតាមរយៈឋានានុក្រមដែលកំណត់ក្នុងច្បាប់រដ្ឋបាលបញ្ហានៅត្រង់ថាក្នុងឋានៈជាលេខាមន្ទីរស21ដូចមានតួនាទីត្រឹមតែចាំទទួលអ្នកទោសដែលបានបញ្ជូនមកពីគ្រប់ទិសទីសួរចម្លើយរួចហើយបញ្ជូនឲ្យគំតិចតាមបញ្ជាឋានៈលើតែប៉ុណ្ណោះដូច្នេះអំពើនេះមិនចាត់ទុកជាលក្ខណៈទទួលខុសត្រូវខ្ពស់បំផុតនោះទេព្រោះពុំចេញពីអំណាចឆន្ទៈរបស់ខ្លួនផ្ទាល់ហើយបានអនុវត្តដូចគ្នានឹងប្រធានមន្ទីរសន្តិសុខផ្សេងៗទៀតទូទាំងប្រទេសហេតុផលចោតប្រកាន់មួយទៀតដែលខុសឆ្គងជាងនេះដោយចោតថាមន្ទីរស21ត្រូវបានចូលរួមបង្កើតដោយជនជាប់ចោតករណីនេះមិនពិតទេបើសំអាងលើឋានៈតូចតាចជាអនុលេខាមន្ទីរស21នឹងសំអាងលើក្របខណ្ឌនយោបាយដែលមិនមែនជាសមាជិកអចិន្ត្រៃយ៍បក្សនឹងគេជួនជាប់ចោតគ្មានសមត្ថភាពផ្លូវអំពើក្នុងការបញ្ចេញមតិនិងផ្ដល់ជាគំនិតជូនទៅបក្សនៅរាល់បញ្ហាដែលតាក់ទងនឹងគោលនយោបាយសន្តិសុខរបស់ជាតិឡើយការចោតប្រកាន់បែបនេះមិនសមហេតុមិនសមផលទេជាការពិតអ្នកច្បាប់ទូទៅតែងតែទទួលស្គាល់ថាស្ថាប័នពន្ធនាគារជាឧបករណ៍នៃអំណាចរបស់រដ្ឋដូច្នេះរាល់ការបង្កើតការរំលាយឬការផ្លាស់ប្ដូរគឺត្រូវស្ថិតនៅក្រោមការសម្រេចរបស់រដ្ឋពុំមែនបុគ្គលម្នាក់ឬពីរនាក់ជាលក្ខណៈរូបវ័ន្តអាចសម្រេចបង្កើតបានទេជាក់ស្ដែងមន្ទីរស21បានបង្កើតឡើងតាមរយៈសេចក្តីសម្រេចរបស់គណៈកម្មាធិការមជ្ឈិមនាកិច្ចប្រជុំអចិន្ត្រៃយ៍បក្សក្នុងខែតុលាឆ្នាំ1975ដោយបានប្រគល់សិទ្ធិឲ្យសុនសេនដែលជាសមាជិកអចិន្ត្រៃយ៍របស់បក្សជាអ្នកទទួលខុសត្រូវលើបញ្ហាសន្តិសុខជាក់ស្ដែងជាទូទៅគ្រប់ប្រទេសទាំងអស់លើសកលលោកតែងយកពន្ធនាគារនគរបាលយោធាកងរាជអាវុធជាឧបករណ៍នៃអំណាចរបស់រដ្ឋរដ្ឋជាអ្នកបញ្ជាឧបករណ៍បើវាខុសត្រូវយ៉ាងណារដ្ឋជាអ្នកទទួលខុសត្រូវព្រោះរដ្ឋជាអ្នកបញ្ជារដ្ឋនឹងមានប៉ុលពតនាយករដ្ឋមន្ត្រីមានសុនសេនជាឧបនាយករដ្ឋមន្ត្រីជាអ្នកបញ្ជាមិនមែនរដ្ឋជាអ្នកបញ្ជាហើយដល់ពេលខុសទៅយកឧបករណ៍ដាក់គុកនោះទេហើយកាន់កិច្ចអ៊ីវហើយដូចនៅពេលនោះជាឧបករណ៍ត្រូវតែនៅក្រៅយុត្តាធិការរបស់អវតកនេះជាលក្ខខណ្ឌយុត្តាធិការដែលតម្រូវឲ្យតុលាការកំពូលធ្វើការពិចារណាឡើងវិញ
នៅក្នុងវគ្គសិក្ខា2នៃកថាខណ្ឌ33នៃការបញ្ជូនរឿងទៅជំនុំជម្រះដែលយោងលើកំណត់ហេតុនៃការសួរចម្លើយបានបង្ហាញក្នុងន័យថាជនជាប់ចោតក្នុងនាមជាលេខាមន្ទីរស21ក៏ពិតមែនប៉ុន្តែពុំមានអំណាចផ្លូវច្បាប់ពេញលិញក្នុងការគ្រប់គ្រងលំអិតនោះទេគឺគាត់មានអំណាចត្រឹមធ្វើការផ្សព្វផ្សាយសេចក្តីសម្រេចពីត្រាក់លើតែប៉ុណ្ណោះនេះបើយើងរៀបរាប់អំពីឋានៈក្នុងបកវិញវាមាន5ឋានៈគឺមានលេខាដូចលេខាមជ្ឈិមបកអញ្ចឹងគឺប៉ុលពតបន្ទាប់មកទី2លេខាគណៈភូមិភាគឬលេខាកងពលធំនឹងទី3លេខាគណៈកម្មការតំបន់លេខាគណៈកម្មការកងពលតូចលេខាក្រសួងអានឹងឋានៈទី3ទី4លេខាគណៈកម្មាធិការបកស្រុកលេខាគណៈកម្មាធិការវរៈសនាធំឬក៏មួយទៀតស្មើនឹងលេខាគណៈកម្មាធិការមន្ទីរដូចតែដូចអញ្ចឹងតែដូចវានៅលំដាប់ឋានៈទី4ហើយដល់អាទី5គឺលេខាសាខាដែលឋានៈតូចជាងគេបំផុតក្នុងបកដូច្នេះក្នុងជួរបកដូចជាលេខាតូចតាចមិនមានសិទ្ធិអំណាចអ្វីឲ្យធ្វើអាចធ្វើសេចក្តីសម្រេចរបស់ឬក៏ចាត់ចែងខុសពីសេចក្តីសម្រេចរបស់បកថ្នាក់លើបានទេហេតុនេះមិនអាចគាត់ជាអ្នកទទួលខុសត្រូវខ្ពស់បំផុតបានទេតាមទស្សនៈរបស់ចៅក្រមខាត់រាយក៏បានយល់ឃើញដែរថាបកកុម្មុយនីសកម្ពុជាជាអ្នកកំណត់អត្តសញ្ញាណខ្មាំងនិងជាញឹកញាប់ជាអ្នកបញ្ជាឲ្យធ្វើការចាប់ខ្លួនគាត់បានបញ្ជាក់បន្ថែមទៀតថាជនជាប់ចោតមិនបានដឹងអំពីសេចក្តីសម្រេចសម្ងាត់បំផុតចុះថ្ងៃទី30មីនា76នោះទេដូច្នេះហើយមិនអាចនិយាយបានថាគាត់បានចូលរួមចំណែករៀបចំនយោបាយគោលនយោបាយទាំងនេះនោះទេហេតុផលច្បាស់លាស់ទាំងនេះបញ្ជាក់ថាដូចពុំមែនជាអ្នកទទួលខុសត្រូវខ្ពស់បំផុតចំពោះអកតកម្មដូចដែលបានលើកឡើងខាងលើនោះទេនេះក៏ជាលក្ខខណ្ឌមួយក្នុងចំណោមលក្ខខណ្ឌយុត្តាធិការទាំងឡាយដែលសូមឲ្យតុលាការកំពូលធ្វើការពិនិត្យឡើងវិញភស្តុតាងជាច្រើនទៀតដែលបញ្ជាក់ថាដូចគ្មានសិទ្ធិអំណាចក្នុងការសម្រេចឲ្យចាប់ឬបញ្ជាឲ្យសម្លាប់អ្នកទោសទេករណីដូចជាការស្លាប់របស់កុយធួនឆៃកំហួរវ៉នវ៉េតណាតគឺស្ថិតក្រោមការសម្រេចឲ្យចាប់ខ្លួននិងឲ្យកំទេចពីស្រាក់លើទាំងអស់ពិសេសក្រោមបញ្ជារបស់សុនសេននិងអ្នកទោសជាច្រើនទៀតដូចជាលោកសាស្ត្រាចារ្យភឹងតុនរតគុណនិងមិត្តភ័ក្តិមួយចំនួនធំព្រមទាំងប្អូនថ្លៃរបស់ខ្លួនផ្ទាល់របស់ដូចក៏ពុំមានសិទ្ធិអន្តរាគមន៍ឬសម្រេចអ្វីទាំងអស់លក្ខណៈទាំងនេះហើយដែលបញ្ជាក់ថាដូចពុំមែនជាអ្នកទទួលខុសត្រូវខ្ពស់បំផុតចំពោះអកុសលកម្មនិងការរំលោភយ៉ាងធ្ងន់ធ្ងរលើច្បាប់ជាតិនិងអន្តរជាតិនោះទេទាំងអស់នេះក៏សុទ្ធតែជាលក្ខខណ្ឌយុត្តាធិការទាំងអស់ដែលទាមទារឲ្យតុលាការកំពូលមេត្តាពិនិត្យឡើងវិញសូមជម្រាបលោកមេធាវីឥឡូវនេះយើងដល់ម៉ោងសម្រាប់ហើយអញ្ចឹងលោកនៅសល់50នាទីទៀតអញ្ចឹងដូចជាចាំចូលមកវិញសូមលោកមានធ្វើបន្តដូចនេះតឡាការប្រកាសសម្រាប់30នាទីម៉ោង11យើងនឹងបន្តកិច្ចដំណើរការសវនាការបន្តទៀតបាទសូមសម្រាប់ខ្ញុំសាយចាំទី5នាទី